ក្នុងព្រះរាជហឫទ័យនឹករលឹកនិងគិតគូរជានិច្ចពីសុខទុក្ខក្នុងជីវភាពរស់នៅរបស់ប្រជារាស្ត្រជាបងប្អូនកូនចៅនៅទូទាំងព្រះរាជាណាចក្រកម្ពុជាពិសេសបងប្អូនរស់នៅតាមតំបន់ជនបទឆ្ងាយដាច់ស្រយាលជួបប្រទះនូវការលំបាកខ្វះខាតជាខ្លាំងក្នុងជីវភាពព្រះករុណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈព្រះអង្គមានព្រះហឫទ័យទុកដាក់បំផុតក្នុងព្រះរាជកិច្ចមនុស្សធម៌ព្រមទាំងស្ដេចជាងសំណេះសំណាលសួរសុខទុក្ខនិងប្រោសប្រជាទានព្រះរាជទ្រព្យជាព្រះរាជអំណោយដ៏ច្រើនសន្ធឹកសន្ធាប់ថ្លៃថ្លាមានជាស្បៀងអាហារសម្ភារបំពាក់សម្ភារៈប្រើប្រាស់និងថវិកាជួយសម្រាលនៅការលំបាកខ្វះខាតក្នុងជីវភាពរបស់ប្រជារាស្ត្របានជាច្រើនគ្រួសារនៅថ្ងៃទី23ខែសីហាឆ្នាំ2010ព្រះករុណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងសំណេះសំណាលសួរសុខទុក្ខនិងប្រោសប្រជាទានព្រះរាជអំណោយដល់ប្រជារាស្ត្រដែលមានជីវភាពខ្សត់ខ្សោយដល់លំនៅឋានរបស់បងប្អូនតាមក្រុមគ្រួសារនីមួយៗតាមព្រះរាជបវេណីដ៏ល្អប្រពៃដែលព្រះអង្គធ្លាប់បានប្រោសប្រជាទានដល់បងប្អូនក្នុងមូលដ្ឋានជាច្រើនកន្លងមកដើម្បីឆ្វេងយល់ដោយផ្ទាល់អំពីសុខទុក្ខនិងស្ថានភាពនៃជីវភាពរស់នៅរបស់ប្រជារាស្ត្រតាមគ្រួសារនីមួយៗចំនួន9គ្រួសារនៅនឹងកន្លែងប្រមូលផ្ដុំមានប្រជារាស្ត្រទីតលក្ររស់នៅភូមិចំនួន12មានប្រជារាស្ត្រសរុបជាតំណាងមេគ្រួសារចំនួន402នាក់មកជួបជុំថ្វាយព្រះពរនិងទទួលព្រះរាជអំណោយនៅភូមិចាក់ទលោកឃុំបារាយស្រុកបារាយខេត្តកំពង់ធំព្រះរាជសកម្មភាពមនុស្សធម៌ដ៏វិសេសវិសាលរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងភូមិបារាយស្រុកបារាយខេត្តកំពង់ធំគឺបានបង្ហាញឲ្យឃើញពីព្រះរាជហឫទ័យប្រកបដោយព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតត្បូងចំពោះសុខទុក្ខរបស់ប្រជារាស្ត្រជាបញ្ហាដ៏សំខាន់ចាំបាច់បំផុតដែលព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ប្រកបដោយព្រះព្រហ្មវិហារធម៌សន្តោសប្រោះប្រណីតាំងពីដើមរៀងមកជាពិសេសចាប់តាំងពីព្រះអង្គយាងគង់ប្រថាប់ក្នុងព្រះបរមសិរីរាជសម្បត្តិក្នុងរយៈពេលចំនួន6ឆ្នាំកន្លងមកនេះព្រះអង្គតែងតែឆ្លៀតឱកាសដ៏មានតម្លៃពីការបំពេញព្រះរាជកិច្ចដ៏ឧត្តមឧត្តមក្នុងផ្នែកដទៃទៀតបម្រើជូនជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាដើម្បីបានយាងជួបជុំប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គដោយមិនខ្លាចនឿយណាយប្រកាយពលសោះឡើយព្រមជាមួយគ្នានេះព្រះអង្គបានប្រោសប្រជាទាននៅព្រះរាជអង្គការសំណេះសំណាលសាកសួរសុខទុក្ខក្នុងព្រះរាជហឫទ័យនិងរំលឹកដល់ជ្រាលជ្រៅបំផុតជាមួយនឹងការបរិច្ចាគនៅព្រះរាជទ្រព្យដ៏ថ្លៃថ្លាយ៉ាងច្រើនអំណាចប្រោសប្រជាទានជាព្រះរាជអំណោយសពបែបយ៉ាងជួយបន្ធូរបន្ថយការលំបាកក្នុងជីវភាពប្រចាំថ្ងៃរបស់បងប្អូនពីមូលដ្ឋានមួយទៅមូលដ្ឋានមួយនៅគ្រប់ខេត្តក្រុងពិសេសបងប្អូនរស់នៅតាមមូលដ្ឋានទាំងឡាយណាជួបការលំបាកជាខ្លាំងយ៉ាងពិតប្រាកដមានភាពខោហែជាដរាបរៀងមកដោយបន្តព្រះរាជគំរូវីរភាពដ៏ថ្លៃថ្លាពីព្រះករុណាព្រះវររាជបិតាជាតិខ្មែរសម្តេចឪសម្តេចតាសម្តេចតាទួននិងសម្តេចព្រះវររាជមាតាជាតិខ្មែរសម្តេចម៉ែសម្តេចយាយសម្តេចយាយទួនជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គតែងតែមានព្រះហឫទ័យទុកដាក់ជាអតិបរមានិងនៅគ្រប់ពេលវេលាក្នុងការរួមចំណែកជួយឧបត្ថម្ភទៅជាជាប្រជារាស្ត្រទីតលក្រនិងប្រជារាស្ត្រដែលជួបការលំបាកដោយប្រការផ្សេងៗត្រូវបានព្រះអង្គជួយស្រោចស្រង់បានយ៉ាងទាន់ពេលវេលាព្រះរាជហឫទ័យទុកដាក់ក្នុងឱកាសយាងបំពេញព្រះរាជកិច្ចមនុស្សធម៌ដ៏ឧត្តមឧត្តមនៅស្រុកបារាយខេត្តកំពង់ធំបានសពបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ទៀតថាទុកលំបាករបស់ប្រជារាស្ត្រគឺជាទុកលំបាករបស់ព្រះមហាក្សត្រនិងសម្តេចឪសម្តេចម៉ែជាអង្គម្ចាស់នៃយើងជាការពិតណាស់ក្នុងរយៈពេលមួយប្រជជនព្រះអង្គពុំដែលរើសអើងនៅស្រទាប់វណ្ណៈពណ៌សម្បុរពូជសាសន៍ឬនៅក្នុងការនយោបាយសាសនាអ្វីនោះឡើយក្នុងនោះប្រជារាស្ត្រជាកូនចៅចៅទួតជួបការលំបាកបានទទួលនូវការប្រោះប្រជាទាននៅសេចក្តីស្រឡាញ់ថ្នាក់ថ្នមនិងជួយរំលែកការលំបាកក្នុងបញ្ហាជីវភាពរបស់បងប្អូនគ្រប់ក្រុមគ្រួសារធ្វើឲ្យជនរួមជាតិយើងបានរស់នៅប្រកបដោយភាពកក់ក្តៅក្រោមលំនៅដ៏ត្រជាក់
នៃអង្គព្រះមហាក្សត្រនិងសម្តេចឪសម្តេចម៉ែជាទេសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃប្រជារាស្ត្រខ្មែរក្នុងឱកាសទិវាបុណ្យកុមារអន្តរជាតិ1មិថុនាខួបលើកទី61ព្រះករុណាជាអង្គម្ចាស់ជីវិតដំបូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ថែមទៀតចំពោះសុខទុក្ខរបស់កុមារនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំនេះព្រះករុណាព្រះមហាក្សត្រព្រះអង្គសោះព្រះហឫទ័យប្រោះព្រះជាទាននៅព្រះពិធីយាងសំណេះសំណាលសាកសួរសុខទុក្ខនិងប្រោះព្រះជាទានព្រះរាជអំណោយរបស់ព្រះមហាក្សត្រនិងព្រះរាជអំណោយសម្តេចតាសម្តេចយាយដល់កុមារកំព្រាចំនួន108នាក់រស់នៅក្នុងមជ្ឈមណ្ឌលអង្គការបណ្ដោះបណ្ដាលនិងថែរក្សាកុមារកំព្រាស្ថិតនៅឃុំត្រែងត្រយឹងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺនិងប្រោះព្រះជាទានព្រះរាជអំណោយសម្រាប់អ្នកគ្រប់គ្រងនិងសម្រាប់មជ្ឈមណ្ឌលផងដែរដើម្បីអបអរសាទរទិវាបុណ្យកុមារអន្តរជាតិ1មិថុនាឆ្នាំ2010ឲ្យកាន់តែមានអត្ថន័យដ៏ជ្រាលជ្រៅបំផុតព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមនេះគឺជាព្រះរតីដ៏មហាប្រសើរថ្លៃថ្លាបំផុតនៃព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រមទាំងព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គមានព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចអំពីសុខទុក្ខនិងការរីកធំធាត់នៅគ្រប់លក្ខណៈសម្បត្តិរបស់កុមារកម្ពុជាពិសេសកុមារកំព្រាកុមារមានជំងឺផ្សេងផ្សេងនិងកុមារអនាថាជាដើមព្រះអង្គតែងតែមានព្រះរាជហឫទ័យស្រឡាញ់ថ្នាក់ថ្នមនិងប្រោះប្រជាទាននៅព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមដល់កុមារជាចៅចៅទួតរបស់ព្រះអង្គដែលជួបការលំបាកនៅគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសេសនៅក្នុងឱកាសនៃទិវាបុណ្យកុមារអន្តរជាតិ1មិថុនាព្រះអង្គសពព្រះរាជហឫទ័យរៀបចំឡើងនៅព្រះពិធីសំណេះសំណាលសាកសួរសុខទុក្ខនិងប្រោះព្រះជាទានព្រះរាជអំណោយជារៀងរាល់ឆ្នាំដើម្បីចូលរួមស្វាគមន៍ទិវាប្រកបដោយអត្ថន័យដ៏ជ្រាលជ្រៅនេះបន្ថែមលើព្រះរាជហឫទ័យទុកដាក់ប្រោះព្រះជាទាននៃការការពារគ្រប់គ្រងសិទ្ធិសេរីភាពគ្រប់បែបយ៉ាងដែលកុមារកម្ពុជាមានសិទ្ធិនៅក្នុងសង្គមព្រះរាជគុណូបការៈដ៏ធំធេងដែលកូនចៅចៅទួតមិនអាចបំភ្លេចបាននោះសម្តេចតាសម្តេចតាទួតជាទីសក្ការៈព្រះអង្គបានលើកស្ទួយសិទ្ធិសេរីភាពរបស់កុមារកម្ពុជាដោយបានឡាយព្រះហស្តលេខាលើអនុសញ្ញារបស់អង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិសេរីភាពរបស់កុមារកាលពីខែកញ្ញាឆ្នាំ1992ដើម្បីទទួលយកសិទ្ធិសេរីភាពដ៏ត្រឹមត្រូវនេះមកអនុវត្តនិងគាំពៀររក្សាកុមារនៅក្នុងមាតុភូមិកម្ពុជាលើសពីនេះព្រះអង្គបានយកព្រះរាជហឫទ័យទុកដាក់ជានិច្ចកាលចំពោះកុមារកម្ពុជាដូចជាការគ្រប់រៀបពិធីសំណេះសំណាលសាកសួរសុខទុក្ខប្រោះព្រះជាទាននៅព្រះរាជអំណោយផ្សេងផ្សេងមានស្បៀងអាហារសម្ភារបំពាក់សម្ភារៈសិក្សាថវិកាជាដើមព្រះរាជទានដល់កុមារនៅតាមទីកន្លែងនានាជាបន្តបន្ទាប់ពិសេសទៅទៀតព្រះមហាក្សត្រសម្តេចតាសម្តេចយាយជាទីសក្ការៈព្រះអង្គបានសពព្រះហឫទ័យប្រោះព្រះជាទាននៅសមិទ្ធផលព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមជាសំណង់អគារសិក្សាអគារមន្ទីរពេទ្យមណ្ឌលសុខភាពនិងការប្រោះព្រះជាទាននៅព្រះរាជទ្រព្យដ៏សន្ធឹកសន្ធាប់ជាដើមជួយទ្រទ្រង់ដល់សកម្មភាពរបស់មន្ទីរពេទ្យនិងអង្គការសមាគមជាច្រើនដែលជួយគាំពៀររក្សាកុមារកម្ពុជាដើម្បីចូលរួមចំណែកក្នុងកិច្ចអភិវឌ្ឍប្រទេសជាតិនិងធ្វើឲ្យកុមារមានសុខភាពជីវភាពនិងចំណេះដឹងគ្រប់ផ្នែកបានឋិតនៅក្នុងសេចក្តីសុខសុភមង្គលនិងបានក្លាយទៅជាពលរដ្ឋដ៏ប្រសើរដែលមានគុណប្រយោជន៍ចំពោះសង្គមជាតិក្នុងព្រឹត្តិការណ៍ដ៏វិសេសវិសាលជាប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជាកើតមានឡើងនៅព្រឹកថ្ងៃទី19ខែតុលាឆ្នាំ2010នេះគឺការប្រារព្ធពិធីសម្ពោធសំណង់អគារដ៏ធំស្គមស្កាយចំនួន2កន្លែងក្នុងបរិវេណទីស្តីការគណៈរដ្ឋមន្ត្រីរាជធានីភ្នំពេញមានអគារទីស្តីការគណៈរដ្ឋមន្ត្រីមាននាមថាអគារមិត្តភាពដែលជាអំណោយដ៏សប្បុរសធម៌ថ្លៃថ្លារបស់សាធារណរដ្ឋប្រជាមិត្តចិនព្រមទាំងអគារទីស្តីការនាយករដ្ឋមន្ត្រីនិងមជ្ឈមណ្ឌលសន្និសីទអន្តរជាតិមាននាមថាអគារសន្តិភាពកើតចេញពីហិរញ្ញប្បទានទាំងស្រុងរបស់រាជរដ្ឋាភិបាលកម្ពុជា
ពិធីសម្ពោធអគារដ៏ធំថ្មីស្រឡាងទាំងពីរកន្លែងនេះទទួលបាននៅមហាកិត្តិយសដ៏ឧត្តុង្គឧត្តមត្រៃលែងដោយបានព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គសព្វព្រះរាជរតីស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតធ្វើឲ្យពិធីសម្ពោធមហាសមិទ្ធផលដ៏ឧត្តុង្គឧត្តមទាំងពីរកន្លែងនេះទទួលបាននៅស្រីសុស្ដីជ័យមង្គលនឹងមានសភាពដ៏មហោឫកអធិកអធមបំផុតអញ្ជើញចូលរួមដង្ហែព្រះរាជសកម្មភាពដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ស្ដេចយាងសម្ពោធមហាសមិទ្ធផលដ៏វិសេសវិសាលនេះមានវត្តមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវប៊ុនរ៉ានីហ៊ុនសែនព្រមទាំងសម្ដេចឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំឥស្សរជនជាន់ខ្ពស់របស់កម្ពុជាចិននិងប្រិយមិត្តបរទេសជាច្រើនរូបទៀតនៅក្នុងឱកាសនោះព្រះករណាជាអម្ចាស់ជីវិតដ៏ត្បូងបានសពព្រះរាជរតីប្រោសប្រជាទានបំពាក់នៅគ្រឿងអិសរិយុដ៏មានតម្លៃខ្ពង់ខ្ពស់ទៅតាមប្រភេទនិងលំដាប់ថ្នាក់នៃគ្រឿងអិសរិយុនីមួយៗជូនឯកឧត្តមប៉ែនកងសឺឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមិត្តចិនប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងឯកឧត្តមលោកជំទាវអស់លោកជាស្ថាបបច្ចៈកវិស្វករអ្នកឯកទេសផ្សេងៗរបស់សាធារណរដ្ឋប្រជាមិត្តចិននិងព្រះរាជាណាចក្រកម្ពុជាចំនួន15រូបដែលមានស្នាដៃល្អក្នុងកិច្ចសហប្រតិបត្តិការធ្វើឲ្យអគារមិត្តភាពនិងអគារសន្តិភាពនៃគណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាបានប្រសូតឡើងក្នុងរូបរាងដ៏ស្រស់ប្រណិតប្រកបដោយគុណភាពជាប់រឹងមាំទុកជូនជាគុណប្រយោជន៍របស់ប្រជាជាតិកម្ពុជាទាំងមូលគួររំលឹកថាអគារទីស្តីការគណៈរដ្ឋមន្ត្រីមុនត្រូវបានកសាងឡើងក្នុងទសវត្សរ៍ឆ្នាំ60ក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ដែលពេលនោះព្រះអង្គគង់ជាព្រះប្រមុខរដ្ឋដោយអគារមានសភាពចាស់ទ្រុឌទ្រោមរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមិត្តចិនបានផ្ដល់ជំនួយដ៏ថ្លៃថ្លាដើម្បីដំណើរការសាងសង់អគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រីឡើងវិញនៅថ្ងៃទី8ខែមេសាឆ្នាំ2006ក្នុងឱកាសនៃដំណើរទស្សនកិច្ចជាផ្លូវការរបស់ឯកឧត្តមវិនជាប៉ាវនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមិត្តចិននៅកម្ពុជាឯកឧត្តមនាយករដ្ឋមន្ត្រីចិនរួមជាមួយសម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបញ្ចុះបឋមសិលាជាកិច្ចចាប់ផ្ដើមដំណើរការសាងសង់អគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រីដោយប្រើពេលវេលាចំនួន19ខែដើម្បីបញ្ចប់ការសាងសង់ទាំងស្រុងអគារថ្មីនេះមាន7ជាន់កម្ពស់40ម៉ែត្រនិងមានផ្ទៃអគារសរុបចំនួន 32,580 ម៉ែត្រការ៉េអគារមានបន្ទប់ធ្វើការរបស់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលទីស្តីការគណៈរដ្ឋមន្ត្រីជាទីកន្លែងធ្វើការរបស់អគ្គលេខាធិការរដ្ឋានរាជរដ្ឋាភិបាលអញ្ញាធិក្រមប្រឹក្សាគណៈកម្មាធិការនានារបស់រាជរដ្ឋាភិបាលផងដែរក្រៅពីបន្ទប់ធ្វើការនៅមានសាលសន្និសីទធំមួយចំនួន500នាក់ព្រមទាំងមានសាលប្រជុំតូចធំជាច្រើនទៀតចំនួនពី20នាក់ទៅ200នាក់នេះជាមហាជោគជ័យថ្មីមួយទៀតរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឆ្នើមរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជានិច្ចកាលសម្តេចតែងខិតខំយកអស់ពីកម្លាំងកាយចិត្តក្នុងការធ្វើទំនាក់ទំនងសហប្រតិបត្តិការល្អជាមួយបណ្ដាប្រទេសជាមិត្តនៅលើពិភពលោកជាពិសេសមហាជោគជ័យក្នុងការចងស្ពានមេត្រីភាពនិងការបង្កើតកិច្ចសហប្រតិបត្តិការប្រកបដោយភាពរីចម្រើនរឹងមាំលើគ្រប់វិស័យរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនជាបងប្អូនដោយគ្រប់ដង្ហែតាមរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានយកព្រះហឫទ័យទុកដាក់បំផុតក្នុងការធ្វើទំនាក់ទំនងល្អជាមួយថ្នាក់ដឹកនាំកម្ពូលចិនក្នុងចំនួនមុនៗដើម្បីត្រួសត្រាយនៅមាគាដ៏ត្រចះត្រចង់នៃការកសាងស្ពានមេត្រីភាពរវាងកម្ពុជាចិនទុកជូនកូនចៅជំនាន់ក្រោយជាការពិតណាស់
ការចាប់បដិសន្ធិឡើងនៅអាគារថ្មីនៃទីស្តីការគណៈរដ្ឋមន្ត្រីគឺជានិមិត្តរូបមួយនិងជាសមិទ្ធផលមួយក្នុងចំណោមសមិទ្ធផលជាច្រើនដែលបានកើតចេញពីការរីកចម្រើននៃចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងប្រទេសនិងប្រជាជនយើងទាំងពីរកម្ពុជាចិនចាប់តាំងពីការបញ្ចប់ការសាងសង់នៅខេត្តធ្នូឆ្នាំ2008និងការប្រគល់ទទួលដើម្បីប្រើប្រាស់នៅខែកុម្ភៈឆ្នាំ2009មកអគារនេះបានបម្រើដល់ការងារដ៏មមាញឹកបំផុតរបស់រាជរដ្ឋាភិបាលកម្ពុជាជាទីកន្លែងប្រជុំរបស់គណៈរដ្ឋមន្ត្រីការទទួលភ្ញៀវអន្តរជាតិប្រជុំអន្តរក្រសួងប្រជុំអន្តរស្ថាប័នការសម្របសម្រួលការងារនិងការរៀបចំសេចក្តីសម្រេចនានារបស់រាជរដ្ឋាភិបាលនិងជាទីកន្លែងនៃការងារកំណែទម្រង់ជាច្រើនទៀតក៏ប៉ុន្តែទោះបីអគារថ្មីនេះផ្ដល់លទ្ធភាពដល់ទូលំទូលាយសម្រាប់ការងាររបស់រាជរដ្ឋាភិបាលក្តីក៏នៅមិនទាន់ឆ្លើយតបឲ្យបានពេញលេញនៅតម្រូវការជាមិនរួចក្នុងការទទួលរៀបចំធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអន្តរជាតិសំខាន់ៗដែលនឹងមកដល់ពេលដ៏ខ្លីខាងមុខនេះនឹងមិនទាន់ស័ក្តិសមទៅនឹងទួលនេតិដែលចេះតែកើនឡើងរបស់កម្ពុជានៅក្នុងតំបន់និងនៅលើឆាកអន្តរជាតិផ្អែកលើភាពចាំបាច់ខាងលើនេះជាពិសេសដោយយើងមានសន្តិភាពស្ថិរភាពឯកភាពជាតិផ្ដើមចេញពីនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងផ្អែកលើស្ថានភាពនិងសុខភាពកាន់តែប្រសើរឡើងរបស់សេដ្ឋកិច្ចជាតិនោះទើបសម្ដេចតេជោនាយករដ្ឋមន្ត្រីបានសម្រេចចិត្តសាងសង់អគារសន្តិភាពមួយទៀតនៅជាប់នឹងអគារនៃទីស្តីការគណៈរដ្ឋមន្ត្រីដើម្បីជាការិយាល័យធ្វើការរបស់នាយករដ្ឋមន្ត្រីផងនិងជាមជ្ឈមណ្ឌលនៃសន្និសីទអន្តរជាតិធំធំទៀតផងអគារនេះមានផ្ទៃក្រឡាសរុបចំនួន 50,790 ម៉ែត្រការ៉េគឺជិត2ដងនៃអគារទីស្តីការគណៈរដ្ឋមន្ត្រីមានកម្ពស់ 51.91 ម៉ែត្រដែលចែកចេញជា5ជាន់ធំធំនិង3ជាន់មេសានីនដែលមានកម្ពស់ 5.5 ម៉ែត្រហើយដែលជាន់នីមួយៗមានមុខងារប្រើប្រាស់ផ្សេងៗគ្នាអគារនេះត្រូវបានរចនាឡើងក្រោមស្នាដៃស្ថាបត្យកររួមបញ្ចូលគ្នានៅគំនិតទំនើបភាវូបនីយកម្មនាយកសម័យថ្មីនិងគំនិតខ្មែរភាវូបនីយកម្មដែលមានលំនាំតាមរចនាបថខ្មែរសម័យអង្គរអគារនេះត្រូវបានរចនាឡើងក្នុងគោលដៅបម្រើនៅពហុប្រយោជន៍ក្នុងនោះរួមមានការិយាល័យសម្រាប់នាយករដ្ឋមន្ត្រីខុទ្ទកាល័យនាយករដ្ឋមន្ត្រីសាលប្រជុំគណៈរដ្ឋមន្ត្រីសាលប្រជុំខ្នាតអន្តរជាតិទូយ៉ាងការប្រជុំអាស៊ានអាស៊ានបូកអាស៊ានបូព៌ានិងការប្រជុំថ្នាក់ជាតិនិងអន្តរជាតិផ្សេងៗទៀតសាលប្រើប្រាស់ពហុបំណងនិងពិធីលៀងសាយភោជសាលសន្និសីទដ៏ធំមួយដែលអាចទទួលភ្ញៀវលើសពី700នាក់សាលប្រជុំខ្នាតមធ្យមសាលប្រជុំទ្វេភាគីនិងការិយាល័យធ្វើការជាង50បន្ទប់ព្រមទាំងការិយាល័យរដ្ឋបាលបច្ចេកទេសសន្តិសុខជាច្រើនទៀតអគារនេះមានបំពាក់ដោយប្រព័ន្ធសន្តិសុខសុវត្ថិភាពខ្ពស់ប្រព័ន្ធត្រួតពិនិត្យច្រកចេញចូលប្រព័ន្ធសោទស្សន៍បណ្ដាញគ្រប់គ្រងអគ្គិសនីបណ្ដាញទិន្នន័យនិងប្រព័ន្ធទូរស័ព្ទនិងប្រព័ន្ធដទៃទៀតដែលអាចឆ្លើយតបបានយ៉ាងត្រឹមត្រូវទៅនឹងសេចក្តីត្រូវការចាំបាច់នានានៃការរៀបចំកិច្ចប្រជុំធំធំលក្ខណៈពិសេសរបស់អគារនេះគឺជាសមិទ្ធផលនិងជាស្នាដៃរបស់កូនខ្មែរសុទ្ធសាធឲ្យប្រើប្រាស់ថវិកាជាតិទាំងស្រុងទាំងវិស្វករទាំងស្ថាបត្យករទាំងអ្នកសាងសង់តុបតែងលម្អខាងក្នុងនិងខាងក្រៅអគារទាំងមូលនេះគឺសុទ្ធតែខ្មែរអគារនេះត្រូវបានសម្ដេចជាវិវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានដឹកនាំគណៈកម្មការសិក្សានិងរៀបចំសាងសង់អគារមួយនេះប្រកបដោយជោគជ័យត្រចះត្រចង់ជាងនេះទៅទៀតសម្ដេចជាវិវៀងគឺជាអ្នកគិតគូរច្នៃប្រឌិតតុបតែងរៀបចំលម្អអគារនេះដោយផ្ទាល់តែម្ដងដោយលាយផ្សំគ្នាយ៉ាងប៉ិនប្រសប់នៅគំនិតភាវូបនីយកម្មនាយុគសម័យថ្មីជាមួយលំនាំជារចនាបថខ្មែរសម័យអង្គរសារៈសំខាន់នៃអគារទាំងពីរនេះគឺបំពេញឲ្យគ្នាទៅវិញទៅមកយ៉ាងស័ក្តិសមបំផុតការរួមបញ្ចូលគ្នានៃអគារទីស្តីការគណៈរដ្ឋមន្ត្រីដែលជាជំនួយដ៏ថ្លៃថ្លាបំផុតរបស់សាធារណរដ្ឋប្រជាមិត្តចិននិងអគារទីស្តីការនាយករដ្ឋមន្ត្រីនិងមជ្ឈមណ្ឌលសន្និសីទអន្តរជាតិនឹងប្រែក្លាយទីតាំងនេះ
ទៅជាវាមានរដ្ឋាភិបាលថ្មីមួយដែលបង្ហាញឲ្យឃើញពីឆន្ទៈរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់វិសាលភាពប្រសិទ្ធភាពនិងគុណភាពនៃសេវាសាធារណៈដើម្បីបម្រើប្រយោជន៍សង្គមជាតិឲ្យបានជាអតិបរមាក្នុងរយៈពេលកន្លងទៅនេះព្រះករុណាជាអម្ចាស់ជីវិតឧត្បងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះហឫទ័យព្រះបរមរាជានុញ្ញាតជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដឹកនាំឯកឧត្តមលោកជំទាវជាឧបនាយករដ្ឋមន្ត្រីឯកឧត្តមរដ្ឋមន្ត្រីក្នុងក្រសួងពាក់ព័ន្ធក្រៅប្រវត្តិរបស់រាជរដ្ឋាភិបាលចូលក្រាបថ្វាយបង្គំគាល់ដើម្បីទូលថ្វាយអំពីសភាពការនិងលទ្ធផលថ្មីៗដែលរាជរដ្ឋាភិបាលខិតខំសម្រេចបានក្រោមការអនុវត្តនៅយុទ្ធសាស្ត្រចតុកោណអំណាចកាលទី2ប្រកបដោយជោគជ័យក្នុងសវនកម្មដ៏វិសេសវិសាលនេះសម្តេចអគ្គមហាសេនាបតីតេជោប្រមុខរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានទូលថ្វាយយ៉ាងលម្អិតអំពីសភាពការវិវត្តរីចម្រើនកាន់តែល្អប្រសើរឡើងជាបន្តបន្ទាប់លើការងារកំណែទម្រង់វិស័យជលផលក្នុងនោះសម្តេចតេជោនាយករដ្ឋមន្ត្រីបានថ្វាយអំពីផលនេសាទដែលចាប់បានទាំងទឹកសាបនិងសមុទ្រក្នុងមួយឆ្នាំមួយឆ្នាំមានបរិមាណពី 450,000 តោនទៅ 550,000 តោនដែលជាប្រភពប្រូតេអ៊ីនសាច់ដ៏សំខាន់បំផុតសម្រាប់ប្រជាជនទទួលបានហើយមានតម្លៃសរុបប្រមាណពី200ទៅ300លានដុល្លារអាមេរិកវិស័យជលផលបានរួមចំណែកពី8កណ្ដុកសញ្ញា 4% ទៅ11កណ្ដុកសញ្ញា 4% នៃផលិតផលសរុបក្នុងស្រុកសម្តេចតេជោនាយករដ្ឋមន្ត្រីបានទូលថ្វាយអំពីការងារសំខាន់ៗក្នុងកិច្ចការកំណែទម្រង់ប្រព័ន្ធការងាររដ្ឋបាលការគ្រប់គ្រងនិងអភិវឌ្ឍធនធានមនុស្សលើការងារអាជីវកម្មនេសាទសម្រាប់សកម្មភាពអាជីវកម្មនេសាទទឹកសាបការងារនេះត្រូវបានសមត្ថកិច្ចជំនាញសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចនិងអាជ្ញាធរដែនដីមូលដ្ឋានចូលរួមអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលស្ដីពីកំណែទម្រង់វិស័យជលផលនៅគ្រប់ខេត្តរាជធានីដែលមានដែននេសាទទឹកសាបនៅទូទាំងប្រទេសអនុវត្តប្រកបដោយជោគជ័យតាមសេចក្តីជូនដំណឹងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីលេខ1464សជណចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2001ស្ដីពីករណីលោកនេសាទសិក្សាស្រាវជ្រាវនិងកែលម្អតាមបណ្ដាខេត្តដោយបានសហការជាមួយនឹងនាយកដ្ឋានទ្រព្យសម្បត្តិរដ្ឋនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងបានរៀបចំការសម្រួលសៀវភៅបន្ទុកជូនគ្រប់លោនេសាទទាំងអស់ដែលត្រូវបានកាត់ផ្ទៃលោមួយចំនួនចេញឬលុបលោនេសាទទុកជូនប្រជាជនធ្វើនេសាទជាលក្ខណៈគ្រួសារបានរៀបចំថ្លៃឈ្នួលលោនេសាទទាំងអស់នៅតាមបណ្ដាខេត្តដែលជាលោជាប់កិច្ចសន្យាអនុវត្តតាមនីតិវិធីនៃការគ្រប់គ្រងលោនេសាទដេញថ្លៃទាំងអស់ដែលចប់អនាត់នេសាទត្រូវបានកំណត់ថ្លៃនិងដាក់ឲ្យដេញថ្លៃជាសាធារណៈចំពោះសកម្មភាពអាជីវកម្មនេសាទសមុទ្របានធ្វើជំរឿនស្ថិតិទូកនេសាទសមុទ្រដែលកំពុងមានសកម្មភាពនេសាទក្នុងដែននេសាទសមុទ្របានពិនិត្យស្ថានភាពធ្វើអាជីវកម្មនេសាទរៀបចំថ្លៃឈ្នួលដែននេសាទសមុទ្រនិងចូលរួមដោះស្រាយបាតុភិបនេសាទនានាដែលកើតឡើងជាយថាហេតុការអភិវឌ្ឍវារីវប្បកម្មក៏សម្រេចទទួលបានជោគជ័យលើសកម្មភាពសំខាន់ៗមានដូចជាការងារហេដ្ឋារចនាសម្ព័ន្ធនិងការបណ្ដុះបណ្ដាលវារីវប្បកម្មបច្ចុប្បន្នសកម្មភាពអភិវឌ្ឍវារីវប្បកម្មកំពុងត្រូវបានអនុវត្តនិងជំរុញនៅគ្រប់ខេត្តរាជធានីទូទាំងប្រទេសដោយរដ្ឋបាលជលផលក្រុមលំដាប់ថ្នាក់ក្នុងនោះបានរៀបចំបង្កើតកន្លែងភ្ញាស់កូនត្រីពូជនៅតាមភូមិឃុំមួយចំនួនបានបង្រៀនកសិករអំពីបច្ចេកទេសផលិតកូនត្រីពូជសម្រាប់គ្រប់គងដល់អ្នកចិញ្ចឹមត្រីក្នុងតំបន់និងបានផ្សព្វផ្សាយបច្ចេកទេសបន្តទៅអ្នកចិញ្ចឹមត្រីផ្សេងទៀតតាមរយៈកសិករផលិតកូនត្រីពូជទាំងនោះការគ្រប់គងកូនត្រីពូជនេះមានសារៈសំខាន់ណាស់សម្រាប់ជីវភាពនៃវារីវប្បកម្មបច្ចុប្បន្ននេះប្រភពកូនត្រីពូជសម្រាប់បម្រើឲ្យសកម្មភាពវារីវប្បកម្មបានមកពីអាងបង្កាត់ភ្ញាស់ត្រីកសិករដែលមានចំនួនសរុប195កន្លែងក្នុងនោះ182ជារបស់ប្រជាកសិករដែលគ្រប់គ្រងបច្ចេកទេសដោយរដ្ឋបាលជលផល
សកម្មភាពវេរីវប្បកម្មក្នុងរយៈពេលកន្លងមកនេះការចិញ្ចឹមត្រីតាមបែរក្នុងស្រះនិងការចិញ្ចឹមចម្រុះជាមួយដំណាំស្រូវនិងការចិញ្ចឹមក្រពើមានការរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំដែលឡែកសកម្មភាពអភិវឌ្ឍវេរីវប្បកម្មសមុទ្រមានសន្ទុះលូតលាស់ទៀតដោយមូលហេតុកង្វះបច្ចេកវិទ្យាវេរីវប្បកម្មសមុទ្រនិងការគ្រប់គងកូនត្រីពូជការអភិវឌ្ឍការងារផលិតកម្មកូនត្រីពូជបច្ចុប្បន្ននៅសកម្មភាពវេរីវប្បកម្មមច្ឆវប្បករពឹងផ្អែកយ៉ាងសំខាន់ទៅលើប្រភពកូនត្រីពូជធម្មជាតិស្ថានីយ៍និងកសិករផលិតពូជដើម្បីដោះស្រាយបញ្ហាកង្វះពូជត្រីនេះរដ្ឋបាលជលផលបានផ្តោតការយកចិត្តទុកដាក់ជំរុញបន្ថែមទៀតលើការអភិវឌ្ឍស្ថានីយ៍ផលិតកម្មកូនត្រីពូជនិងរៀបចំឲ្យមានកសិដ្ឋានផលិតកូនត្រីខ្នាតតូចជាលក្ខណៈគ្រួសារនៅតាមបណ្ដាខេត្តនានាការអភិវឌ្ឍនិងគ្រប់គ្រងស្រះជំរកត្រីធម្មជាតិក្រៅពីសកម្មភាពអភិវឌ្ឍវិរីវប្បកម្មរដ្ឋបាលជលផលក៏បានយកចិត្តទុកដាក់យ៉ាងខ្លាំងផងដែរទៅលើសកម្មភាពរៀបចំគ្រប់គ្រងស្រះជំរកត្រីនៅតាមមូលដ្ឋានជនបទដែលគ្រប់គ្រងដោយសហគមន៍នៅតាមបណ្ដាខេត្តនានាដើម្បីជួយបង្កើនផលត្រីធម្មជាតិឲ្យមានសម្បូរឡើងវិញនៅតាមតំបន់សត្វត្រីសកម្មភាពនេះបានចូលរួមចំណែកយ៉ាងធំធេងក្នុងការផ្គត់ផ្គង់នៅសាច់ត្រីដល់ប្រជាកសិករក្រីក្រដែលគ្មានស្រះចិញ្ចឹមត្រីមកដល់បច្ចុប្បន្នការរៀបចំអភិវឌ្ឍស្រះចម្រុះត្រីនេះមានសរុបចំនួន317កន្លែងដែលស្ថិតនៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តតាកែវស្វាយរៀងព្រៃវែងកំពង់ស្ពឺកំពតព្រះវិហារសៀមរាបកំពង់ចាមនិងខេត្តរតនគិរីការបង្កើតនិងរៀបចំទិវាមច្ឆាជាតិនេះគឺជាសក្ខីកម្មនៃការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្នុងការបំផុសចលនាមហាជននិងសមត្ថកិច្ចគ្រប់ជាន់ថ្នាក់ឲ្យមានការយល់ដឹងស៊ីជម្រៅអំពីអត្ថប្រយោជន៍នៃធនធានធម្មជាតិធនធានមច្ឆាជាតិក្នុងន័យអភិវឌ្ឍអភិរក្សនិងប្រើប្រាស់ប្រកបដោយចីរភាពការប្រពៃទិវាមច្ឆាជាតិជារៀងរាល់ឆ្នាំមានការចូលរួមពីព្រះសង្ឃថ្នាក់ដឹកនាំក្នុងជួររាជរដ្ឋាភិបាលប្រជាជនសិស្សសានុសិស្សនិស្សិតអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់ភ្ញៀវជាតិនិងអន្តរជាតិក្នុងមួយលើកមួយលើកប្រមាណ10,000នាក់ការប្រពៃទិវាមច្ឆាជាតិបានប្រពៃធ្វើព្រមទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានមានខេត្តរាជធានីឃុំសង្កាត់សាលារៀនវត្តអារាមសហគមន៍នេសាទនិងតាមបណ្ដាលោនេសាទនានាដោយបានលែងកូនត្រីក្នុងស្រុកនិងត្រីពូជាច្រើនប្រភេទសម្ដៅបង្កើនផលស្តុកធម្មជាតិឲ្យបានគង់វង្សក្នុងដែននេសាទនិងមានជារបៀបដើម្បីផលប្រយោជន៍សេដ្ឋកិច្ចសង្គមគិច្ចវប្បធម៌និងបរិស្ថានការប្រពៃទិវាមច្ឆាជាតិត្រូវក្រុងរៀបចំឲ្យបានគ្រប់ខេត្តរាជធានីទាំងអស់ទូទាំងព្រះរាជាណាចក្រកម្ពុជាកិច្ចការដែននេសាទដែលជាការងារមានសារៈសំខាន់ចាំបាច់ថែមទៀតនោះត្រូវបានកំណែទម្រង់វិស័យជលផលដែលដាក់ចេញដោយផ្ទាល់ដោយប្រមុខរាជរដ្ឋាភិបាលនាថ្ងៃទី24ខែតុលាឆ្នាំ2000ត្រូវបានលុបចោលទាំងស្រុងនៅលោនេសាទបឹងព្រែកចំនួន54លោលោដាយត្រីចំនួន3និងលោឆ្នេរខ្សាច់ចំនួន20ដែលឡែកលោនេសាទចំនួន81លោទៀតត្រូវបានកាត់ផ្នែកខ្លះដែលមានផ្ទៃក្រឡាសរុបចំនួន 538,522 ហិកតាស្មើនឹង56កណ្ដកសញ្ញា 46% ទុកសម្រាប់ប្រជាជនធ្វើនេសាទជាលក្ខណៈគ្រួសារការវិដំបីលទ្ធផលនៃកំណែទម្រង់វិស័យជលផលបានធ្វើឲ្យប្រជាពលរដ្ឋទទួលបាននៅដែននេសាទយ៉ាងទូលំទូលាយសម្រាប់ធ្វើនេសាទគ្រួសារដែលជាមធ្យមក្នុងមួយគ្រួសារទទួលបានផ្ទៃកន្លែងនេសាទ0កណ្ដកសញ្ញា7ហិកតានៅទូទាំងប្រទេសដើម្បីគ្រប់គ្រងធនធានជលផលក្នុងដែននេសាទសាធារណៈឲ្យមានជារបៀបរាជរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយរៀបចំសហគមន៍នេសាទដែលរហូតមកដល់បច្ចុប្បន្ននេះសហគមន៍នេសាទបង្កើតបានចំនួន469ប្រជាជនដែលរស់នៅក្នុងសហគមន៍នេសាទមានស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការការពារប្រភពធនធានជលផលដូចជាទប់ស្កាត់បទល្មើសនេសាទផ្សេងៗថែរក្សាព្រៃលិចទឹកបានល្អប្រសើរចេះគ្រប់គ្រងធនធានជលផលដោយខ្លួនឯងនិងបង្កើតសម្ព័ន្ធភាពរវាងសហគមន៍នេសាទមួយទៅសហគមន៍នេសាទមួយទៀតព្រមទាំងផ្លាស់ប្តូរបទពិសោធន៍និងចំណេះដឹងទៅវិញទៅមកទន្ទឹមនឹងនេះលើការងារ
កែលម្អនិងកំណត់ព្រំប្រទល់លោនេសាទបានស្នាព្រែកគោករីងរាក់បានចំនួន 86,650 ម៉ែត្រការបោះប៉ាណូបញ្ឈប់ការឈូសឆាយនិងកាប់ព្រៃលិចទឹកបានចំនួន91ផ្ទាំងនិងដាក់លូស៊ីម៉ង់បានចំនួន2018លូព្រំប្រទល់លោនេសាទត្រូវបានកំណត់ជាថ្មីឡើងវិញរវាងដែនលោនេសាទអាជីវកម្មនិងដែននេសាទបំរុងដោយមានបញ្ជាក់នៅក្នុងផែនទីនៃលោនេសាទនីមួយៗដែលមានសរុបចំនួន155ផ្ទាំងផ្ទៃដីព្រៃលិចទឹកដែលត្រូវការពារនៅជុំវិញបឹងទន្លេសាបចំនួន 778,399 ហិកតាត្រូវបានកំណត់និងរៀបចំផែនទីនិងព្រៃកោងកាងចំនួន 67,770 ហិកតានៅតំបន់ឆ្នេរត្រូវបាននិងកំពុងកំណត់ដើម្បីរៀបចំផែនទីបោះបង្គោលព្រំប្រទល់លោនេសាទសរុបបានចំនួន948បង្គោលបោះបង្គោលហាមកាប់ព្រៃលិចទឹកសរុបបានចំនួន4,156បង្គោលនិងបោះបង្គោលកញ្ចប់លោនេសាទសរុបបានចំនួន48បង្គោលក្រៅពីនេះបានខិតខំការពារព្រៃលិចទឹកដោយបានធ្វើការដាំដុះលើផ្ទៃដីព្រៃលិចទឹកនិងព្រៃកោងកាងបានដាំនៅក្នុងដែននេសាទទឹកសាបនិងដែននេសាទសមុទ្រសរុបមានចំនួន 1,527 ហិកតាសម្តេចអគ្គមហាសេនាបតីតេជោបានទូលថ្វាយផងដែរអំពីលទ្ធផលដ៏ល្អប្រសើរលើការងារអភិរក្សធនធានជលផលការងាររៀបចំសហគមន៍នេសាទការសិក្សាស្រាវជ្រាវការងារសហប្រតិបត្តិការអន្តរជាតិព្រមទាំងបានទូលថ្វាយអំពីទិសដៅសំខាន់សំខាន់ដែលរាជរដ្ឋាភិបាលនឹងបន្តការខិតខំយ៉ាងសកម្មថែមទៀតសម្ដៅធ្វើឲ្យវិស័យជលផលបានចម្រើនធំធាត់កាន់តែល្អប្រសើរទ្វេឡើងព្រះករណាជាអង្គម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជអង្គការថ្លែងអំណរគុណជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានទូលថ្វាយរបាយការណ៍ដ៏មានអត្ថន័យខ្លឹមសារយ៉ាងខ្ពង់ខ្ពស់ស្ដីអំពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលលើការងារកំណែទម្រង់វិស័យជលផលដែលជាការងារប្រកបដោយសារៈសំខាន់ចំពោះជាតិនិងប្រជារាស្ត្រដែលទទួលបានជោគជ័យយ៉ាងធំធេងនេះព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះអង្គសពរិទ្ធរតីថ្លែងអំណរគុណជាអនេកកប្បកាជូនសម្ដេចតេជោប្រមុខរាជរដ្ឋាភិបាលជាអ្នកស្នេហាជាតិដ៏ឧត្តុង្គឧត្តមបានខិតខំនាំមកនូវសន្តិភាពការអភិវឌ្ឍសេដ្ឋកិច្ចជាតិមានការរីកចម្រើនប្រកបដោយចីរភាពបានខិតខំការពារបូរណភាពទឹកដីឲ្យមានភាពគង់វង្សបានរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមយ៉ាងល្អប្រសើរជូនប្រជារាស្ត្រនិងធ្វើឲ្យសង្គមជាតិយើងបានប្រកបទៅដោយយុត្តិធម៌សីលធម៌ស្អាតស្អំនិងសាមគ្គីធម៌ព្រះអង្គមានព្រះរាជអង្គការដោយស្មោះអស់ពីដួងព្រះរាជហឫទ័យចំពោះសេចក្តីខិតខំរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការក្នុងក្រសួងជំនាញក្រោមការដឹកនាំដ៏ឆ្នើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្រេចបាននូវសមិទ្ធផលធំធំក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមនិងវិស័យសំខាន់សំខាន់ដទៃទៀតហើយជោគជ័យដ៏ត្រចះត្រចង់នេះបាននាំមកនូវឧត្តមប្រយោជន៍ដ៏វិសេសវិសាលក្នុងកិច្ចអភិវឌ្ឍប្រទេសនិងការកាត់បន្ថយនូវភាពក្រីក្ររបស់ប្រជារាស្ត្រក្នុងឱកាសប្រពំបើកអង្គមហាសន្និបាតរបស់កាកបាទក្រហមកម្ពុជាអាណត្តិទី5ដែលប្រព្រឹត្តទៅមានរយៈពេលចំនួន2ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី5ខែសីហាឆ្នាំ2010នៅសាលសន្និសីទចតុមុខរាជធានីភ្នំពេញអង្គមហាសន្និបាតកាកបាទក្រហមកម្ពុជាប្រកបដោយសារៈសំខាន់និងមានអត្ថន័យដ៏ជ្រាលជ្រៅជាប្រវត្តិសាស្ត្រនេះទទួលបាននៅមហាកិត្តិយសដ៏ឧត្តុង្គឧត្តមក្រៃលែងដោយបានព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសបើកមហាសន្និបាតកាកបាទក្រហមកម្ពុជាអាណត្តិទី5នៅរសៀលថ្ងៃទី4ខែសីហាយ៉ាងឲ្យពិធីនេះទទួលបាននៅសេរីសុស្ដីជ័យមង្គលមានកិច្ចដំណើរការដ៏ត្រចះត្រចង់និងពោពេញទៅដោយបរិយាកាសដ៏សោមនស្សរីករាយអធិកអធមជាទីបំផុត
ព្រះរាជវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ក្នុងឱកាសគង់ប្រថាប់បំពេញព្រះរាជកិច្ចក្នុងពិធីបើកមហាសន្និបាតកាកបាទក្រហមកម្ពុជាអាណត្តិទី5នៅពេលនោះគឺជាព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជហឫទ័យគាំទ្រចំពោះដំណើរការប្រព្រឹត្តទៅនៃសកម្មភាពមនុស្សធម៌ដ៏ប្រពៃថ្លៃថ្លារបស់កាកបាទក្រហមកម្ពុជានៅក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកនេះការរំព្រះរាជកិច្ចដឹកនាំនិងការដឹកនាំដ៏ឆ្លៀសវៃរបស់ថ្នាក់ដឹកនាំកាកបាទក្រហមកម្ពុជាមានចំនួន6ចំនួនរួចមកហើយដែលបានយកព្រះរាជហឫទ័យនិងយកចិត្តទុកដាក់អនុវត្តទៅតាមភារកិច្ចដោយមានការគាំទ្រពីមន្ត្រីបុគ្គលិកអ្នកស្ម័គ្រចិត្តគ្រប់ចំនួនព្រមទាំងមហាជនប្រជារាស្ត្រដែលមានសមានចិត្តសប្បុរសធម៌ធ្វើឲ្យកាកបាទក្រហមកម្ពុជាសម្រាប់ទទួលបានជោគជ័យគ្រប់ចំនួនក្នុងសកម្មភាពមនុស្សធម៌នៃការបម្រើជីវភាពរស់នៅរបស់ប្រជារាស្ត្រដែលជួបការលំបាកដោយគ្រោះថ្នាក់ផ្សេងៗជាងនេះទៅទៀតព្រះរាជវត្តមានដ៏ឧត្តុង្គឧត្តមរបស់ព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងពិធីបើកមហាសន្និបាតកាកបាទក្រហមកម្ពុជាអាណត្តិទី5នេះឱកាសដ៏វិសេសវិសាលនោះគឺជាព្រះរាជតម្រិះដ៏ថ្លៃថ្លាប្រកបដោយការប្រោះប្រជាទាននៃការគ្រប់គ្រងយ៉ាងពេញទំហឹងថែមទៀតចំពោះសកម្មភាពការងារទាំងឡាយរបស់កាកបាទក្រហមកម្ពុជាក្រោមការដឹកនាំដ៏ឆ្នើមរបស់លោកជំទាវបុរនីហ៊ុនសែនជាប្រធាននិងក្រោមការគង់ប្រថាប់នៅជាមុខដ៏ត្រជាក់នៃសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គគង់ប្រថាប់ជាព្រះប្រធានកិត្តិយសដ៏ឧត្តុង្គឧត្តមនៃកាកបាទក្រហមកម្ពុជាគឺបានធ្វើឲ្យកាកបាទក្រហមកម្ពុជាបានបន្តគំរូវីរភាពដ៏អង់អាចពីកាកបាទក្រហមកម្ពុជាពីចំនួនមុនជាការពិតណាស់ក្រោមកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកនិងអ្នកស្ម័គ្រចិត្តកាកបាទក្រហមក្រោមកិច្ចសហប្រតិបត្តិការល្អជាមួយមជ្ឈដ្ឋានជាតិនិងអន្តរជាតិជាដៃគូពិសេសក្រោមការប្រោះប្រជាទានព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លានៅគ្រប់ពេលវេលាពីព្រះករណាព្រះមហាក្សត្រព្រះករណាព្រះវររាជមាតាជាតិខ្មែរនិងសម្តេចព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រមទាំងមានការជួយគាំទ្រពីសំណាក់សប្បុរសជនជាតិទាំងក្នុងនិងក្រៅប្រទេសនិងការចូលរួមពីអន្តរជាតិមានគណៈកម្មាធិការអន្តរជាតិកាកបាទក្រហមនិងអតិចិនក្រហមជាដើមបានធ្វើឲ្យកាកបាទក្រហមកម្ពុជាមានលទ្ធភាពក្នុងការពង្រឹងនិងពង្រីកនៅសកម្មភាពក្នុងទូនាទីមនុស្សធម៌របស់ខ្លួនឲ្យកាន់តែមានភាពល្អប្រសើរឡើងជាបន្តបន្ទាប់អនុវត្តតាមគោលការណ៍ជាមូលដ្ឋានគ្រឹះទាំង7របស់ចលនាកាកបាទក្រហមអតិចិនក្រហមក្នុងការបំពេញសកម្មភាពមនុស្សធម៌ដោយឥតលំអៀងនៃការជួយសង្គ្រោះប្រជារាស្ត្រដែលងាយទទួលរងគ្រោះបំផុតប្រជារាស្ត្រជួបប្រទះនៅគ្រោះមហន្តរាយដោយធម្មជាតិនិងឧបទ្ទវហេតុផ្សេងៗបានយ៉ាងទាន់ពេលវេលានិងទទួលបានជោគជ័យនៅគ្រប់ទីកន្លែងសកម្មភាពដ៏វិសេសវិសាលទាំងនេះបានធ្វើឲ្យកាកបាទក្រហមកម្ពុជាទទួលបានកិត្តិនាមដ៏ល្បីល្បាញទាំងនៅលើឆាកជាតិនិងអន្តរជាតិកិត្តិយសដែលទទួលបានមកនេះគឺអាស្រ័យដោយមានការដឹកនាំប្រកបដោយភាពឆ្លៀសវៃប៉ិនប្រសប់និងគតិបណ្ឌិតរបស់លោកជំទាវបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបន្ទាប់ពីដំណើរការនៃអង្គមហាសន្និបាតលើកទី4កាលពីក្នុងខែសីហាឆ្នាំ2006មកកាកបាទក្រហមកម្ពុជាបានបំពេញភារកិច្ចដោយសម្រេចបានស្នាដៃយ៉ាងធំធេងជាមួយនឹងសមិទ្ធផលដ៏ត្រចះត្រចង់ជាក់ស្ដែងក្នុងរយៈពេល4ឆ្នាំកន្លងទៅនេះកម្លាំងមនុស្សធម៌របស់កម្ពុជាមានមោទនភាពចំពោះកាកបាទក្រហមកម្ពុជាមានកិត្យានុភាពនិងសក្តានុពលភាពដ៏ខ្លាំងក្លាជាកម្លាំងមនុស្សធម៌ដ៏ធំបំផុតមួយនៅកម្ពុជាបានដើរតួនាទីយ៉ាងសកម្មក្នុងការធ្វើជាសេនាធិការដ៏រឹងមាំនិងមិនអាចខ្វះបានសម្រាប់រាជរដ្ឋាភិបាលកម្ពុជាលើវិស័យមនុស្សធម៌ក្នុងការជួយដោះស្រាយនិងជួយសម្រាលទុក្ខលំបាកផងទាំងពួងរបស់ប្រជាពលរដ្ឋជាជនដែលងាយទទួលរងគ្រោះបំផុតក្នុងឱកាសដ៏សោមនស្សរីករាយនោះព្រះករណាព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វរិទ្ធរតីប្រោះប្រជាទានព្រះរាជសាលិខិតប្រកបដោយអត្តន័យខ្ពង់ខ្ពស់ចូលរួមអបអរសាទរពិធីបើកមហាសន្និបាតកាកបាទក្រហមកម្ពុជាអាណត្តិទី5និងព្រះរាជទ្រព្យចំនួន10,000ដុល្លារអាមេរិកតាមរយៈសម្តេចវិវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងក្នុងឱកាសប្រពုពមហាសន្និបាតកាកបាទក្រហមជួនលោកជំទាវបុរនីហ៊ុនសែន
ប្រធានកាកបាទក្រហមកម្ពុជាហើយត្រូវបានលោកជំទាវប្រធាននិងប្រើប្រាស់ព្រឹត្តិទ្របដកឧត្តមឧត្តមនេះក្នុងសកម្មភាពមនុស្សធម៌សម្រាប់ជាប្រយោជន៍ដល់ប្រជារាស្ត្រក្រីក្រទទួលរងគ្រោះដោយមហន្តរាយផ្សេងៗនៅទូទាំងប្រទេសព្រមជាមួយនេះព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្វព្រះហឫទ័យប្រោះព្រះរាជទាននៅព្រះរាជទ្រព្យចំនួន $5,000 អាមេរិកជាព្រះរាជឧបត្ថម្ភដ៏ឧត្តមឧត្តមចំពោះមហាសន្និបាតដើម្បីបន្តជួយទ្រទ្រង់សកម្មភាពមនុស្សធម៌ដ៏ប្រសើរថ្លៃថ្លារបស់កាកបាទក្រហមកម្ពុជាផងដែរចាប់តាំងពីក្រោយមហាព្រឹត្តិការណ៍ដ៏ឧត្តមឧត្តមជាប្រវត្តិសាស្ត្រនៃការយាងគង់ប្រថាប់ក្នុងព្រះបរមសារីរិកសម្បត្តិនៅចុងខែតុលាឆ្នាំ2004នោះមកព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានសព្វព្រះហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់ក្នុងឱកាសបុណ្យរុក្ខទិវា9កក្កដាជារៀងរាល់ឆ្នាំហើយក្នុងឆ្នាំនេះព្រះអង្គបានយាងដាំកូនឈើដែលបានរៀបចំឡើងជាលក្ខណៈទូតទាំងប្រទេសស្ថិតនៅភូមិស្ដុកជ្រៃឃុំតាំងសំរោងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺព្រះរាជហឫទ័យទុកដាក់របស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងនៅក្នុងឱកាសបុណ្យរុក្ខទិវាគឺបានប្រនិបត្តិទៅតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតនៃព្រះករណាព្រះរាជបិតាកសិកម្មជាតិសម្ដេចអូវសម្ដេចតាសម្ដេចតាទួតជាទីសក្ការៈដែលព្រះអង្គតែងយកព្រះរាជហឫទ័យទុកដាក់ជាដរាបអំពីសុខទុក្ខរបស់ប្រជារាស្ត្រនិងការរីកចម្រើនគ្រប់ផ្នែករបស់សង្គមជាតិក្នុងនោះការដាំដុះព្រៃឈើឡើងវិញជាការងារមួយដ៏មានសារៈសំខាន់ចាំបាច់បានចាប់បដិសន្ធិឡើងក្រោមស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះអង្គចាប់តាំងពីក្នុងទសវត្សឆ្នាំ50រហូតមកដើម្បីការពារនិងលើកកម្ពស់វិស័យព្រៃឈើក្នុងព្រះរាជាណាចក្រកម្ពុជាមិនតែប៉ុណ្ណោះព្រះរាជហឫទ័យទុកដាក់របស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងនៅក្នុងឱកាសបុណ្យនេះក៏បានបង្ហាញពីព្រះរាជហឫទ័យប្រោសប្រជាទានការគាំទ្រថែមទៀតចំពោះការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការថែរក្សានិងអភិវឌ្ឍធនធានព្រៃឈើឲ្យបានចម្រើនលូតលាស់ឡើងវិញព្រោះថាព្រៃឈើមានគុណប្រយោជន៍គ្រប់បែបយ៉ាងដូចជាបានបង្កើតនូវគម្របបៃតងជាប្រភពនាំមកនូវទឹកភ្លៀងជារបាំងការពារខ្យល់ព្យុះជាទីជំរករបស់សត្វព្រៃនិងជាជីវៈសាស្ត្រចម្រុះធ្វើឲ្យបរិស្ថានមានភាពល្អបរិសុទ្ធនិងជារមណីយដ្ឋានបម្រើដល់វិស័យទេសចរណ៍ជាដើមនៅក្នុងឱកាសនោះព្រះករណាជាអង្គម្ចាស់ជីវលត្បូងបានសព្វព្រះរាជឫទ័យប្រោសប្រជាទានព្រះរាជអំណោយជួយសម្រាលក្នុងបញ្ហាជីវភាពដូនជីតាជីចំនួន100នាក់ជនពិការទីទ័លក្រ50នាក់ប្រជារាស្ត្រទីទ័លក្រចំនួន100នាក់សិស្សានុសិស្ស300នាក់យុវជនកាកបាក់ក្រហម80នាក់យុវជនកៃរិទ្ធ100នាក់លោកគ្រូអ្នកគ្រូ19នាក់និងអ្នកដែលបានចូលរួមបម្រើក្នុងពិធីបុណ្យរុក្ខទិវានេះជាច្រើនរូបទៀតក្នុងព្រឹត្តិការណ៍លើកកម្ពស់វិស័យច្បាប់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងក្នុងព្រះបរមនាមព្រះអង្គគង់ប្រថាប់ជាព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមព្រះអង្គមានព្រះរាជឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចក្នុងព្រះរាជកិច្ចដ៏ឧត្តមឧត្តមនេះនឹងបានយាងគង់ជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសបើកសម័យប្រជុំឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានដំណើរការយ៉ាងប្រពៃរហូតដល់សម័យប្រជុំលើកទី22ក្រោមការគង់ប្រថាប់ជាព្រះរាជាធិបតីនិងការប្រោសប្រជាទាននៅព្រះរាជតម្រិះដ៏ថ្លៃថ្លាពីព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានធ្វើឲ្យការបើកសម័យប្រជុំរាល់លើកដើម្បីពិភាក្សានិងអនុម័តនៅរបៀបរៈក្នុងសម័យប្រជុំនីមួយៗរបស់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានប្រព្រឹត្តទៅដោយមានកិច្ចដំណើរការយ៉ាងសកម្មផលផុសក្នុងស្មារតីស្នេហាជាតិខ្ពស់និងស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យគតិយុត្តសម្ដៅជំរុញព្រះរាជាណាចក្រកម្ពុជាឲ្យមានលក្ខណៈជានីតិរដ្ឋយ៉ាងពិតប្រាកដសង្គមជាតិទទួលបាននូវយុត្តិធម៌និងសេចក្តីសុខសាន្តក្នុងព្រះរាជហឫទ័យទុកដាក់ចំពោះការរីកចម្រើននៃវិស័យព្រះពុទ្ធសាសនាព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់ក្នុងព្រះរាជពិធីបុណ្យចម្រើនព្រះបរិត្តអង្គកឋិនទានព្រះរាជទ្រព្យព្រះមហាក្សត្រព្រះអង្គមានព្រះរាជសទ្ធាដ៏ប្រសើរខ្ពង់ខ្ពស់ក្នុងការកសាងអង្គកឋិនទានព្រះរាជទ្រព្យក្នុងឆ្នាំខាលទោសៈពុទ្ធសករាជ2554ដើម្បីដង្ហែ
យកទៅវិញប្រគេនព្រះសង្ឃគង់ចាំព្រះវស្សាអកាលត្រីមាសក្នុងពុទ្ធសីមាវត្តបទុមតីរាជវរារាមរាជធានីភ្នំពេញបច្ច័យដែលបានកាត់ឡើងពីព្រះរាជសទ្ធានិងសទ្ធាជ្រះថ្លារួមជាកម្លាំងក្នុងការកសាងអង្គកឋិនទានព្រះរាជទ្រព្យព្រះមហាក្សត្រមានបច្ច័យសង្កត់ត្រៃនិងគ្រឿងបរិក្ខារចំនួន44មុខជាទឹកប្រាក់ចំនួនជាង16លានរៀលនៃអង្គកឋិនទានព្រះរាជទ្រព្យមានចំនួនជាង71លានរៀលដើម្បីជួយទ្រទ្រង់ជីវភាពព្រះសង្ឃនិងការចូលរួមកសាងសមិទ្ធផលនានាក្នុងវត្តបទុមតីរាជវរារាមព្រះរាជសទ្ធាដ៏ខ្ពង់ខ្ពស់នៅក្នុងព្រះពិធីបុណ្យដ៏ឧត្តមឧត្តមនេះបានបង្ហាញនៅព្រះរតីជ្រះថ្លាខ្ពង់ខ្ពស់ថែមទៀតចំពោះព្រះពុទ្ធសាសនាដោយដែលព្រះអង្គធ្លាប់បានបំពេញព្រះទូនីតិជាព្រះអគ្គពុទ្ធសាសនូបត្ថម្ភដ៏ឆ្នើមនៅក្នុងកម្ពុជារដ្ឋចាប់តាំងពីដើមរៀងមកក្នុងដំណើរនៃប្រវត្តិសាស្ត្ររបស់កម្ពុជាបានឈានដល់ការឯកភាពជាតិប្រទេសជាតិស្ថិតក្នុងសុខសន្តិភាពពេញបរិបូរណ៍ប្រកបដោយស្ថិរភាពសង្គមដែលជាឱកាសដ៏ល្អសម្រាប់កម្ពុជាពួតដៃគ្នាស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធសង្គមជាតិនិងនៅលើគ្រប់វិស័យដោយឡែកវិស័យវប្បធម៌និងសាសនាព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរបន្តរហូតដល់ព្រះករុណាជាអង្គម្ចាស់ជីវលោកត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បានសពរិទ្ធរតីរួមចំណែកយ៉ាងសំខាន់ជាមួយនឹងថ្នាក់ដឹកនាំអិសរាជជនអ្នកស្នេហាជាតិសពរជនក៏ដូចជារាជរដ្ឋាភិបាលដែលបានខិតខំបង្កើតឲ្យមានឡើងវិញនៅទីអារាមនឹងការគោរពសិទ្ធិជំនឿសាសនាផ្សេងៗពិសេសព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋចាប់តាំងពីមានការរុះរានឡើងវិញនៅឆ្នាំ1979នោះមកក្នុងផ្នែកនេះព្រះមហាក្សត្រសម្ដេចឪសម្ដេចតានិងសម្ដេចម៉ែសម្ដេចយាយបានសពរិទ្ធរតីប្រគេននៅបច្ច័យនិងព្រះរាជទ្រព្យយ៉ាងច្រើនអណែកក្នុងព្រះរាជរតីបរិសុទ្ធជ្រះថ្លាត្រៃលែងក្នុងការជួយកសាងនៅវិទ្យាស្ថានពុទ្ធកសិក្សាសមិទ្ធផលក្នុងទីអារាមមានកុដិសាលាព្រះវិហារបណ្ណាល័យស្រះទឹកនិងជួយកសាងផ្លូវស្ពានទៅកាន់ទីអារាមជាដើមដោយសម្ដេចបាននៅតាមបណ្ដាទីអារាមជាច្រើនទូទាំងប្រទេសបន្ថែមពីលើការជួយបណ្ដុះបណ្ដាលធនធានព្រះសង្ឃការផ្គត់ផ្គង់ជីវភាពព្រះសង្ឃធ្វើឲ្យទីអារាមទាំងនោះបានរួមចំណែកថែរក្សាការពារវប្បធម៌ប្រពៃណីជាតិតាមគន្លងព្រះពុទ្ធសាសនាដែលជាអត្តសញ្ញាណជាតិកម្ពុជាយើងមិនតែប៉ុណ្ណោះព្រះរាជឧបត្ថម្ភគ្រប់បែបយ៉ាងនៅក្នុងវិស័យព្រះពុទ្ធសាសនាក៏សម្ដៅធ្វើឲ្យព្រះធម៌វិន័យរបស់ព្រះពុទ្ធដែលពោពេញទៅដោយសីលធម៌ចរិយធម៌ការទូនមានព្រៀមប្រដៅសពបែបយ៉ាងបានដកជាប់នៅក្នុងមនោគតិរបស់ពុទ្ធបរិស័ទទាំងបព្វជិតនិងគ្រហស្ថជាពិសេសយុវវ័យជាកូនចៅចៅទួតចំនួនក្រោយឲ្យបន្តគ្រប់ចំពោះព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងក្នុងគោលបំណងរំលត់ទុក្ខជៀសវាងអំពើហិង្សាអកុសលកម្មឬបាបកម្មទាំងឡាយដើម្បីស្វែងរកសេចក្តីសុខសន្តិភាពសាមគ្គីភាពសុភមង្គលសម្រាប់មនុស្សលោកទាំងអស់នៅក្នុងសង្គមនិងក្នុងពិភពលោកទាំងមូលព្រះរាជសកម្មភាពប្រកបដោយគុណប្រយោជន៍ដ៏សំខាន់បំផុតក្នុងវិស័យកសាងជាតិរបស់ព្រះករុណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គមានព្រះតម្រិះដ៏ខ្ពង់ខ្ពស់ប្រោះប្រជាទានសម្ដេចជាវិវៀងវរៈវៀងជ័យអធិបតីស្រឹងគីគង់សំអល់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានក្រុមសម្ដេចឪដឹកនាំមន្ត្រីបុគ្គលិកក្រុមសម្ដេចឪចុះកសាងសមិទ្ធផលព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមដោយសម្រេចបានរួចរាល់ 100% មានជាច្រើនកន្លែងនៅទូទាំងប្រទេសលើការងារកសាងអគារសិក្សាក្រុមសម្ដេចឪអនុវត្តបានចំនួន4ខ្នងស្មើនឹង19បន្ទប់ក្នុងនោះអគារសិក្សា2ខ្នង10បន្ទប់នៅវិទ្យាល័យព្រែកក្របៅឃុំព្រែកក្របៅស្រុកពាមចរខេត្តព្រៃវែងអគារសិក្សា1ខ្នង4បន្ទប់នៅសាលាបឋមសិក្សាស្វាយព្រៃឃុំបឹងខ្នាស្រុកបាកានខេត្តពោធិ៍សាត់និងអគារសិក្សាចំនួន1ខ្នងទៀតមាន5បន្ទប់នៅសាលាបឋមសិក្សាឫស្សីព្រៃឃុំកំពង់ចម្លងស្រុកស្វាយជ្រុំខេត្តស្វាយរៀងអគារសិក្សាព្រៀងអំណោយដ៏ថ្លៃថ្លារបស់ព្រះមហាក្សត្រត្រូវបានសាងសង់អំពីឥដ្ឋដំបូលផ្ទូងដៃរណែងដែកប្រក់ក្បឿងស៊ីម៉ង់ក្រាលការ៉ូបាតរៀបការ៉ូជើងជញ្ជាំងមានក្បាច់ជើងទៀនមានជវាក្នុងនោះមានតុកៅអីគ្រូនិងសិស្សព្រមទាំងមានក្តារខៀនរៀបចំនៅតាមអគារនីមួយៗ
សំណង់មានគុណភាពជាប់រឹងមាំនិងមានសោភ័ណភាពយ៉ាងប្រណិតដូចគ្នាដើម្បីប្រោះប្រជាទានដល់បងប្អូនប្រជារាស្ត្រនៅក្នុងមូលដ្ឋានខាងលើដែលខ្វះអគារសិក្សាបានប្រើប្រាស់ជាសម្បត្តិសាធារណៈពិសេសទុកធ្វើជាថ្នាលបណ្ដុះចំណេះដឹងដល់កុលបុត្រកុលធីតាខ្មែរជាទំពាំងស្នងរស្មីឲ្យមានអនាគតដ៏ភ្លឺស្វាងដើម្បីបន្តវេនធានារ៉ាប់រងចំពោះជោគវាសនាអនាគតរបស់ប្រទេសជាតិទន្ទឹមនឹងនេះក្រុមសម្ដេចឪបានទទួលជោគជ័យថែមទៀតលើការងារអន្តរកម្មជីកស្ដារស្រះទឹកធំធំបានចំនួន6កន្លែងក្នុងនោះមានទីតាំងស្ថិតក្នុងឃុំលំចង់ស្រុកសំរោងទំហំ80ម៉ែត្រគុណនឹង20ម៉ែត្រជម្រៅ3ម៉ែត្រនៅវត្តក្បាលសំរោងឃុំត្រាស្រុកសំរោងខេត្តតាកែវទំហំ80ម៉ែត្រគុណនឹង40ម៉ែត្រជម្រៅ3ម៉ែត្រនៅវត្តភ្នំឆ្មាឃុំរោមស្រុកអង្គរជ័យខេត្តកំពតទំហំ60ម៉ែត្រគុណនឹង35ម៉ែត្រជម្រៅ3ម៉ែត្រនៅភូមិម៉ងបារាំងសង្កាត់អេក្រុងកំពង់ឆ្នាំងទំហំ30ម៉ែត្រគុណនឹង25ម៉ែត្រជម្រៅ3ម៉ែត្រនៅភូមិអែលិចឃុំច្រណូកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងទំហំ45ម៉ែត្រគុណនឹង27ម៉ែត្រជម្រៅ3ម៉ែត្រនៅវត្តព្រះធម្មត្រៃឃុំរស្មីសាមគ្គីស្រុកអរ៉ាល់ទំហំ70ម៉ែត្រគុណនឹង30ម៉ែត្រជម្រៅ3ម៉ែត្រនិងនៅវត្តក្រាំងក្រូចឃុំស្នំក្រពើស្រុកកងពិសីខេត្តកំពង់ស្ពឺទំហំ70ម៉ែត្រគុណនឹង40ម៉ែត្រជម្រៅ3ម៉ែត្រក្នុងការជីកស្រះទឹកនីមួយៗក្រុមសម្ដេចអូវបានដឹកជញ្ជូនយកអាចដីទៅចាក់បំពេញសម្អាតទីធ្លាក្នុងបរិវេណវត្តឬទីធ្លាសាលារៀននិងជួយធ្វើឲ្យស្រះទឹកបានប្រើប្រាស់យូរអង្វែងទៀតផងព្រមជាមួយនេះក្រុមសម្ដេចអូវបានយកចិត្តទុកដាក់លើការកសាងទំនប់អាងស្តុកទឹកព្រះរាជអំណោយមួយខ្សែប្រវែង4050ម៉ែត្រនៅភូមិអេលិចឃុំច្រណុកស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងទំនប់អាងស្តុកទឹកនេះក្រុមសម្ដេចអូវបានធ្វើសកម្មភាពជាច្រើនដំណាក់កាលក្នុងការកែសម្រួលទំនប់ឲ្យបានស្អាតនិងក្រាលគ្រួសក្រហមដើម្បីសម្រួលដល់ការធ្វើដំណើរការប្រោះប្រជាទានស្រះទឹកទំនប់ទឹកដល់បងប្អូនប្រជារាស្ត្រគឺជាមហាជោគជ័យថ្មីមួយទៀតក្នុងព្រះរាជកិច្ចអភិវឌ្ឍវិស័យនយោបាយទឹកដែលមានឧត្តមប្រយោជន៍ដ៏ធំធេងនិងចាំបាច់បំផុតសម្រាប់បងប្អូនរស់នៅក្នុងមូលដ្ឋានទាំងនេះដែលកន្លងមកជួបប្រទះនៅការលំបាកជាខ្លាំងដោយខ្វះប្រភពទឹកសម្រាប់ប្រើប្រាស់ក្រោយពីបានទទួលព្រះរាជអំណោយដ៏ឧត្តមឧត្តមនេះបងប្អូនមានលក្ខណៈងាយស្រួលគ្រប់យ៉ាងទាំងក្នុងការនាំយកទឹកមកទទួលទានសម្រាប់ប្រើប្រាស់ក្នុងការងារផ្សេងៗបម្រើក្នុងជីវភាពប្រចាំថ្ងៃនឹងធ្វើឲ្យបងប្អូនប្រជាកសិករមានទឹកគ្រប់គ្រាន់សម្រាប់ការងារបង្កបង្កើនផលក្នុងរបរកសិកម្មស្រែចម្ការក្នុងអំឡុងពេលនេះដែរក្រុមសម្ដេចអូវបានកសាងថ្មីនិងជួសជុលផ្លូវលំក្រាលគ្រោះក្រហមជាព្រះរាជអំណោយដ៏ឧត្តមឧត្តមរបស់ព្រះមហាក្សត្រចំនួន3ខ្សែផងដែរខ្សែទី1មានប្រវែង190ម៉ែត្រនៅឃុំលំចង់ស្រុកសំរោងខេត្តតាកែវខ្សែទី2មានប្រវែង7500ម៉ែត្រជាប្រភេទផ្លូវលំក្រាលគ្រោះក្រហមបាតក្រោម6ម៉ែត្រខ្នងលើ4ម៉ែត្រនិងកម្ពស់020ម៉ែត្រនៅភូមិដំណាក់កៃឃុំជើងក្រៀវស្រុករលាបអៀខេត្តកំពង់ឆ្នាំងនិងខ្សែទី3ផ្លូវលំក្រាលគ្រោះក្រហមប្រវែង7500ម៉ែត្របាតក្រោម7ម៉ែត្រខ្នងលើ5ម៉ែត្រកម្ពស់050ម៉ែត្រនៅឃុំរស្មីសាមគ្គីស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺព្រះរាជកិច្ចស្ថាបនាផ្លូវលំគឺជាព្រះរាជតម្រិះដ៏វិសេសវិសាលរបស់ព្រះករណាជាអង្គម្ចាស់ជីវរដ្ឋព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គតែងតែប្រោះប្រជាទានជាបន្តបន្ទាប់ដល់ប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គនៅក្នុងមូលដ្ឋានទាំងឡាយណាដែលជួបការលំបាកដើម្បីជាគុណប្រយោជន៍ដ៏ធំធេងក្នុងការលើកកម្ពស់ជីវភាពរបស់ប្រជារាស្ត្រឲ្យកាន់តែមានភាពល្អប្រសើរព្រះរាជកិច្ចដ៏ឧត្តមឧត្តមមួយទៀតដែលព្រះករណាជាអង្គម្ចាស់ជីវរដ្ឋត្បូងជាទីសក្ការៈព្រះអង្គមានព្រះរតីទុកដាក់ជាខ្លាំងដើម្បីផលប្រយោជន៍របស់សង្គមជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាថែមទៀតនោះគឺព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិជាមួយនឹងអង្គទូតត្រូវបានបញ្ចប់បេសកកម្មនៅកម្ពុជានៅក្នុងព្រះរាជកិច្ចយាងទទួលជួបឥស្សរជនអ្នកការទូតនៃបណ្ដាប្រទេសជាមិត្តដែលបានបំពេញភារកិច្ចនៅព្រះរាជាណាចក្រកម្ពុជាហើយត្រូវបានបញ្ចប់អាណត្តិប្រកបដោយលទ្ធផលជាផ្លែផ្កានិងសូមការប្រោះប្រជាទានចូលក្រាបបង្គំគាល់និងថ្វាយបង្គំលាព្រះមហាក្សត្រដើម្បីចេញទៅបំពេញភារកិច្ចថ្មីអង្គទូតដែលបានបញ្ចប់អាណត្តិនៅកម្ពុជាមានដូចជាអេចដំ Frank McHugh Man ឯកអគ្គរដ្ឋទូតសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់
លោកជំទាវម៉ាក្រេត អាដាមសុនឯកអគ្គរដ្ឋទូតនៃប្រទេសអូស្ត្រាលីនិងឯកឧត្តមលីខ្ជុងស៊ូឯកអគ្គរដ្ឋទូតសាធារណរដ្ឋកូរ៉េជាដើមក្នុងព្រឹត្តិការណ៍នេះព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរាជហឫទ័យចូលរួមអបអរស្វាគមន៍ដោយសេចក្តីកោតសរសើរយ៉ាងកក់ក្តៅចំពោះលទ្ធផលយ៉ាងគាប់ប្រសើរដែលឯកឧត្តមលោកជំទាវជាឯកអគ្គរដ្ឋទូតរបស់ប្រទេសនីមួយៗខិតខំប្រឹងប្រែងសម្រេចបាននៅក្នុងការបំពេញភារកិច្ចដ៏ឧត្តមរបស់ឯកឧត្តមលោកជំទាវនៅកម្ពុជាដែលជោគជ័យនៅក្នុងអាណត្តិរបស់ឯកឧត្តមលោកជំទាវមានគុណប្រយោជន៍ដ៏សំខាន់ក្នុងការបន្តជំរុញឲ្យទំនាក់ទំនងនៃចំណងមេត្រីភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃរវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសជាមិត្តនឹងកាន់តែត្រូវបានពង្រឹងនិងពង្រីកដោយឥតឈប់ឈរក្នុងភាពរីកចម្រើនរឹងមាំនិងឋិតថេរជានិច្ចនិរន្តរ៍បន្ទាប់ពីប្រារព្ធពិធីបុណ្យចម្រើនព្រះជន្មមានរយៈពេលចំនួន6ខែកន្លងមកនេះលើការបំពេញព្រះរាជកិច្ចវិស័យការទូតនិងទំនាក់ទំនងអន្តរជាតិព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានយកព្រះរាជហឫទ័យទុកដាក់ថែមទៀតក្នុងព្រះរាជកិច្ចទំនាក់ទំនងការងារការទូតជាមួយនឹងបណ្ដាប្រទេសជាមិត្តនៅលើពិភពលោកដែលបានគោរពព្រះពិធីទទួលសាតាំងពីឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតដែលទទួលបាននៅការតែងតាំងជាអង្គទូតថ្មីជំនួសអង្គទូតចាស់ដែលត្រូវបានបញ្ចប់អាណត្តិអង្គទូតដែលបានចូលថ្វាយបង្គំគាល់និងថ្វាយសាតាំងព្រះមហាក្សត្រមានចំនួនជាង10ប្រទេសដូចជាឯកឧត្តមវលហ្គាន់ម៉ូសឺឯកអគ្គរដ្ឋទូតសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ឯកឧត្តមរ៉ុនហូសម៉ាន់ឯកអគ្គរដ្ឋទូតប្រទេសកាណាដាឯកឧត្តមសូហាតជូណូសាស្ត្រូមីហាត់យូឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋឥណ្ឌូនេស៊ីឯកឧត្តមអាល់បាតូយូចាមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋឈីលីជាដើមក្នុងព្រឹត្តិការណ៍ភាពដ៏ថ្លៃថ្លានេះជាសក្ខីភាពបង្ហាញឲ្យឃើញពីគោលជំហររបស់ប្រទេសជាមិត្តក្នុងការជួយឧបត្ថម្ភគាំទ្រដល់កម្ពុជាដែលជារដ្ឋមួយមានខឿនឯករាជ្យសន្តិភាពប្រជាធិបតេយ្យក្នុងបូរណភាពទឹកដីនិងអាស្រ័យដោយកម្ពុជាមានគោលជំហរដ៏រឹងប៉ឹងក្នុងការផ្សះផ្សាបង្រួបបង្រួមជាតិឯកភាពជាតិនៅក្រោមម្លប់ព្រះតេជះបារមីដ៏ត្រជាក់ត្រជុំរបស់ព្រះមហាក្សត្ររាជរដ្ឋាភិបាលស្ថាប័នជាតិនិងប្រជារាស្ត្រកម្ពុជាបានខិតខំពួតដៃគ្នាកសាងសង្គមជាតិក្រោយពីការទទួលរងនៃការបំផ្លិចបំផ្លាញយ៉ាងខ្ទេចខ្ទាំដោយសារសង្គ្រាមនិងរបបប្រល័យពូជសាសន៍បានប្រែមុខមាត់ថ្មីទៅជាប្រទេសមួយដែលកំពុងមានការរីកលូតលាស់ជាជំហានជំហានសម្ដៅឈានឆ្ពោះទៅរកអរិយធម៌ដ៏រុងរឿងដូចដើមឡើងវិញជាងនេះទៅទៀតការភ្ជាប់ទំនាក់ទំនងការទូតនៃបណ្ដាប្រទេសជាមិត្តនៅលើសកលលោកជាមួយនឹងកម្ពុជាក៏មិនអាចកាត់ផ្ដាច់បានពីគោលនយោបាយការបរទេសរបស់កម្ពុជាដែលបានប្រកាន់ខ្ជាប់ជានិច្ចនៅអរិយាប័ត្រនិងសុឆន្ទៈដ៏ល្អថ្លៃថ្លានៃការគ្រប់ទៅតាមគោលការណ៍មិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនិងមិនធ្វើឲ្យខូចផលប្រយោជន៍របស់ប្រទេសដទៃនោះដែរព្រមជាមួយនេះព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់និងថ្នាក់ដឹកនាំកំពូលរបស់ជាតិយើងបានខិតខំធ្វើទំនាក់ទំនងល្អជានិច្ចជាមួយនឹងប្រទេសជិតឆ្ងាយដើម្បីកម្ពុជាកាន់តែមានប្រិយមិត្តបរទេសនៅគ្រប់តំបន់គ្រប់ទ្វីបទូទាំងសកលលោកដ៏ច្រើនថែមទៀតដើម្បីនាំមកនូវសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យចំពោះព្រឹត្តិការណ៍យាងទទួលជួបទំនាក់ទំនងជាមួយនឹងថ្នាក់ដឹកនាំអ៊ីស្រាអែលជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តដែលបានមកបំពេញដំណើរទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំនេះមានជាច្រើនគណៈប្រតិភូជាពិសេសព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានប្រោសប្រជាទានគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋសង្គមនិយមវៀតណាមដឹកនាំដោយឯកឧត្តមវៀនមិញត្រៀតប្រធានរដ្ឋវៀតណាមក្នុងឱកាសដែលឯកឧត្តមអញ្ជើញមកបំពេញដំណើរទស្សនកិច្ចជាផ្លូវរដ្ឋលើកទី2នៅព្រះរាជាណាចក្រកម្ពុជាក្នុងព្រះរាជសវនកម្មដ៏ពិសេសវិសាលនោះព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យមោទនភាពខ្ពស់ចំពោះភាពលូតលាស់យ៉ាងស្រស់បំព្រងនៃចំណងសាមគ្គីភាពមហាមិត្តភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាវៀតណាមតាំងពីអតីតកាលរហូតដល់ពេលបច្ចុប្បន្នពិសេសទំនាក់ទំនងរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនរឹងមាំក្នុងលក្ខណៈល្អវិសេសវិសាល
ក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករណាព្រះមហាព្រះក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ជាមួយនឹងការខិតខំប្រកបដោយភាពវៀងវៃរបស់អ្នកដឹកនាំកម្ពុជាវៀតណាមក្នុងជំនាន់មុនមុនព្រះករណាជាអង្គម្ចាស់ជីវរត្បូងបានសម្ដែងនៅសេចក្តីកតញ្ញូតាធម៌ដ៏ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំបករដ្ឋរដ្ឋាភិបាលនិងប្រជាជនវៀតណាមដែលបានផ្ដល់នូវការគាំទ្រដ៏ថ្លៃថ្លាចំពោះប្រជាជាតិកម្ពុជានាពេលកន្លងមកហើយសាធារណរដ្ឋសង្គមនិយមវៀតណាមបានបន្តផ្ដល់ជំនួយដល់សប្បុរសរួមចំណែកធ្វើឲ្យកម្ពុជាមានលទ្ធភាពស្ដារនិងអភិវឌ្ឍប្រទេសមានដំណើរការរីកចម្រើនជឿនលឿនជាជំហានជំហានព្រះអង្គបានប្រោសប្រជាទានអំពីគោលជំហររបស់កម្ពុជានិងបន្តការខិតខំថែមទៀតក្នុងការពង្រឹងនិងពង្រីកនៅទំនាក់ទំនងមិត្តភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាវៀតណាមជាបងប្អូនដែលមានភូមិផងរបងជាមួយឲ្យកាន់តែមានភាពជិតស្និទ្ធនៅគ្រប់ពេលវេលាឯកឧត្តមវៀងមានត្រៀតបានថ្លែងអំណរព្រះជគុណមានថ្ងៃបំភ្លឺបានចំពោះព្រះរាជវីរភាពដ៏ឧត្តមឧត្តមរបស់ព្រះករណាព្រះរាជបិតាជាតិខ្មែរជាទីសក្ការៈក្នុងការត្រួសត្រាយនៅមេគាផ្សារភ្ជាប់ទំនាក់ទំនងមិត្តភាពរវាងវៀតណាមកម្ពុជាហើយព្រះរាជគំរូវីរភាពដ៏ថ្លៃថ្លានេះត្រូវបានព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះអង្គបានបន្តគោរពប្រណិប័តបានយ៉ាងល្អបំផុតក្នុងការថែរក្សានិងលើកកម្ពស់ទំនាក់ទំនងមហាមិត្តភាពវៀតណាមកម្ពុជាឲ្យមានការរីកចម្រើនកំកើនរហូតដល់សព្វថ្ងៃក្នុងឱកាសនោះដែរឯកឧត្តមវៀនមានត្រៀតបានកោតសរសើរចំពោះស្ថានភាពវិវត្តរីកចម្រើនគ្រប់ផ្នែករបស់កម្ពុជាក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងនិងការគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់នៃអង្គព្រះមហាក្សត្រនិងការខិតខំប្រតិបត្តិរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខឯកឧត្តមប្រធានរដ្ឋវៀតណាមបានទូលថ្វាយថាសាធារណរដ្ឋសង្គមនិយមវៀតណាមនៅតែបន្តការគាំទ្រចំពោះព្រះរាជាណាចក្រកម្ពុជានៅក្នុងបុព្វហេតុសន្តិភាពឯកភាពជាតិនិងការអភិវឌ្ឍក្នុងព្រះរាជកិច្ចយាងជួបទំនាក់ទំនងជាមួយថ្នាក់ដឹកនាំកំពូលនៃបណ្ដាប្រទេសជាមិត្តនេះដែរព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បានសព្វព្រះរាជតីស្ដេចយាងទទួលដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋជាលើកដំបូងរបស់ឯកឧត្តមអ៊ីវ៉ាន់ហ្គាស្ប៉ារូវិចប្រធានាធិបតីនៃសាធារណរដ្ឋស្លូវ៉ាកនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន3ថ្ងៃចាប់ពីថ្ងៃទី7រហូតដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2010ក្រោមព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់របស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានរួមចំណែកធ្វើឲ្យដំណើរបំពេញទស្សនកិច្ចរបស់ឯកឧត្តមប្រធានាធិបតីស្លូវ៉ាកទទួលបានជោគជ័យនិងនាំមកនៅគុណប្រយោជន៍យ៉ាងសំខាន់ក្នុងការបន្តពង្រឹងនិងពង្រីកនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យពិសេសលើវិស័យអប់រំវប្បធម៌សុខាភិបាលរវាងប្រទេសយើងទាំងពីរកម្ពុជាស្លូវ៉ាកឲ្យកាន់តែទទួលបាននូវការរីកចម្រើនថែមទៀតទន្ទឹមនឹងនេះសាធារណរដ្ឋស្លូវ៉ាកនឹងបន្តផ្តល់ជំនួយមនុស្សធម៌ទ្រទ្រង់លើវិស័យសុខាភិបាលដើម្បីបន្តការជួយសង្គ្រោះកុមារកម្ពុជាដែលទទួលរងគ្រោះដោយមេរោគអេដជំងឺអេដឲ្យបានធូរស្រាលពីជំងឺដ៏ធ្ងន់នេះព្រះរាជកិច្ចយាងជួបទំនាក់ទំនងជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តក្នុងឆ្នាំនេះមានភាពវិសេសវិសាលថែមទៀតដោយបានព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសព្វព្រះហឫទ័យស្ដេចយាងទទួលស្វាគមន៍យ៉ាងកក់ក្ដៅចំពោះវត្តមានលោកជំទាវប្រតិបាឌីវីសិងប៉ាទីលប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌានិងឯកឧត្តមបណ្ឌិតឌីវីសិងរ៉ាំសិងសេខាវ៉ាត់ត្រូវជាស្វាមីបានអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋជាលើកដំបូងនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន6ថ្ងៃចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2010ព្រះរាជហឫទ័យទុកដាក់របស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងក្នុងព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមនេះបានធ្វើឲ្យចំណងមិត្តភាពដ៏យូរលង់រវាងកម្ពុជាឥណ្ឌាកាន់តែមានភាពស៊ីជម្រៅតាមរយៈការពង្រឹងនៃកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យជាពិសេសវិស័យវប្បធម៌សេដ្ឋកិច្ចកសិកម្មការអភិវឌ្ឍធនធានមនុស្សនិងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនដែលជាគម្រោងអាទិភាពសម្រាប់ការអភិវឌ្ឍនៅកម្ពុជាក្រោមកម្មវិធីកម្ចីឥណទានក្នុងដំណើរទស្សនកិច្ចនេះគណៈប្រតិភូជនខ្ពស់នៃសាធារណរដ្ឋឥណ្ឌាបានចុះហត្ថលេខាលើគម្រោងឥណទាន
មានទឹកប្រាក់ចំនួន15លានដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតសម្រាប់អភិវឌ្ឍធនធានទឹកនៅស្ទឹងតាសាលក្នុងខេត្តកំពង់ស្ពឺផងដែរចំពោះព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិនៅឯក្រៅប្រទេសវិញព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានសពព្រះរាជតីស្ដេចយាងបំពេញព្រះទស្សនកិច្ចនៅទីក្រុងសៀងហៃនៃសាធារណរដ្ឋប្រជាមិត្តចិនតបតាមសេចក្តីថ្វាយបង្គំសូមយាងពីសំណាក់អ្នកដឹកនាំជាន់ខ្ពស់និងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមិត្តចិនក្រៅពីព្រះទស្សនកិច្ចនៅតាមតំបន់វប្បធម៌ប្រវត្តិសាស្ត្របច្ចេកវិទ្យានិងពាណិជ្ជកម្មរបស់សាធារណរដ្ឋប្រជាមិត្តចិនព្រះករណាជាអង្គម្ចាស់ជីវលត្បូងស្ដេចយាងតូតសកម្មភាពរបស់ពលរាជជាតិកម្ពុជាដែលបានរៀបចំនៅក្នុងពិព័រណ៍ពិភពលោកឆ្នាំ2010ក្នុងទីក្រុងសៀងហៃព្រះវត្តមានដ៏ថ្លៃថ្លារបស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងគង់ប្រថាប់បំពេញព្រះរាជកិច្ចការនៅទីនោះវិជាការប្រុសពុជទាននៃការគ្រប់គ្រងចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលមានគោលបំណងដ៏សំខាន់ក្នុងការផ្សព្វផ្សាយជាលក្ខណៈសកលអំពីមរតកវប្បធម៌សិល្បៈបុរាណរបស់កម្ពុជាក្នុងការទាក់ទាញវិនិយោគិននិងភ្ញៀវទេសចរឲ្យបានកាន់តែច្រើនឡើងតាមរយៈរូបចម្លងប្រកបដោយស្ថាបត្យកម្មគ្មានពីរចាប់ពីក្រុងបុរាណរហូតដល់ទីក្រុងសម័យទំនើបដោយឆ្លងកាត់សម័យកាល3ខុសៗគ្នារបស់ប្រទេសកម្ពុជាមានសម័យអង្គរសម័យលង្វែកសម័យចតុមុខនិងការបង្ហាញនៅធនធានធម្មជាតិផលិតផលក្នុងស្រុកនិងសក្តានុពលវិនិយោគក្នុងវិស័យទេសចរកសិកម្មវិជ្ជាភ័ណ្ឌឧស្សាហកម្មនិងវិស័យផ្សេងៗទៀតរបស់កម្ពុជានាពេលបច្ចុប្បន្នគួរបញ្ជាក់ជូនថាព្រះរាជបេសកកម្មដ៏ឧត្តមឧត្តមរបស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គសពព្រះរតីបំពេញព្រះទស្សនកិច្ចនៅទីក្រុងសៀងហៃដើម្បីជាឧត្តមប្រយោជន៍ដ៏ធំធេងសម្រាប់ជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជានឹងការប្រោសប្រជាទាននៅការលើកទឹកចិត្តដ៏ខ្ពង់ខ្ពស់ចំពោះពិព័រណ៍ពិភពលោកក្រុងសៀងហៃឆ្នាំ2010ជាពិព័រណ៍ធំបំផុតគំធ្លាប់មានដែលមានប្រទេសនិងអង្គការអន្តរជាតិធំៗចូលរួមជាង280ពិព័រណ៍បានបង្ហាញឲ្យឃើញនៅសក្តានុពលលើវិស័យសេដ្ឋកិច្ចវប្បធម៌បច្ចេកទេសវិទ្យាសាស្ត្រតាមរយៈស្នាដៃនៃការរចនាតុបតែងពលាជាតិរបស់ប្រទេសនីមួយៗដែលតំណាងឲ្យបណ្ដាទ្វីបទាំង5របស់ពិភពលោកជាពិសេសពិព័រណ៍ពិភពលោកសៀងហៃឆ្នាំ2010គឺជានិមិត្តរូបនៃទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រជាជាតិគ្រប់ពណ៌សម្បុរជាពហុសាសន៍ដែលមានវប្បធម៌ចម្រុះដ៏សម្បូរបែបនៅក្នុងភពផែនដីនៃយើងតាមរយៈពិព័រណ៍ពិភពលោកនេះក៏បានបង្ហាញនៅភាពលូតលាស់ប្រកបដោយវិបុលភាពរបស់មហាប្រជាជនចិននៅដើមសតវត្សរ៍ទី21នេះពិព័រណ៍ពិភពលោកទីក្រុងសៀងហៃឆ្នាំ2010បានប្រព្រឹត្តទៅដោយមានកិច្ចដំណើរការយ៉ាងល្អប្រសើរក្នុងរយៈពេលចំនួន6ខែចាប់ពីថ្ងៃទី1ខែឧសភារហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2010តាមការប៉ាន់ស្មានពីព័ន្ធនេះមានភ្ញៀវទេសចរចូលទស្សនាប្រមាណ70លាននាក់ក្នុងព្រឹត្តិការណ៍ទស្សនកិច្ចនៅទីក្រុងសៀងហៃព្រះករណាជាអង្គម្ចាស់ជីវលត្បូងបានសពព្រះរតីប្រុសប្រជាទានសាវនការជាមួយនឹងឯកឧត្តមវូបាងគូប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍សភាប្រជាជនចិនក្នុងកិច្ចសាវនការនោះឯកឧត្តមវូបាងគូបានថ្លែងអំណរប្រជាជនដ៏ជ្រាលជ្រៅថ្វាយព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរតីស្ដេចយាងបំពេញព្រះរាជដំណើរទស្សនកិច្ចនៅទីក្រុងសៀងហៃនៃសាធារណរដ្ឋប្រជាមិត្តចិននៅពេលនេះគឺជាកិត្តិយសដ៏ឧត្តុង្គឧត្តមក្រៃលែងសម្រាប់ថ្នាក់ដឹកនាំនិងប្រជាជនចិនឯកឧត្តមបានមានតម្លៃខ្ពស់ចំពោះព្រះរាជដំណើរយាងបំពេញព្រះទស្សនកិច្ចដ៏ឧត្តុង្គឧត្តមរបស់ព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់នៅទីក្រុងសៀងហៃក្នុងឱកាសនោះជាព្រឹត្តិការណ៍ដ៏សំខាន់ថ្មីមួយទៀតក្នុងប្រវត្តិសាស្ត្រនៃទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននៃប្រទេសយើងទាំងពីរព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមិត្តចិនជាពិសេសទំនាក់ទំនងផ្នែកពាណិជ្ជកម្មនិងវប្បធម៌មានការរីកចម្រើនគំកើនតទៅអនាគតមានព្រះរាជអង្គការសម្ដែងសំណាលក្នុងឱកាសនោះដែរព្រះករណាជាអង្គម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរតីថ្លែងអំណរគុណដល់ជ្រាលជ្រៅជូនថ្នាក់ដឹកនាំរដ្ឋាភិបាលនិងប្រជាជនចិនដែលបានរៀបចំពិធីថ្វាយព្រះរាជវន្តនកិច្ចស្វាគមន៍ព្រះរាជដំណើរទស្សនកិច្ច
ដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គនៅគ្រប់ទីកន្លែងក្នុងទីក្រុងសៀងហៃប្រកបដោយភាពខ្ពង់ខ្ពស់កក់ក្ដៅនិងនាំមកនូវមិត្តភាពមហាសាមគ្គីភាពដ៏ជ្រាលជ្រៅថែមទៀតសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនជាបងប្អូនព្រះអង្គសពរិទ្ធរតីក៏សរសើរដល់កក់ក្ដៅចំពោះប្រជាជនចិនដែលមិនត្រឹមតែមានវប្បធម៌ប្រពៃណីដ៏ស្កាំងស្កានប៉ុណ្ណោះទេប៉ុន្តែថ្នាក់ដឹកនាំនិងមហាប្រជាជនចិនថែមទាំងបានខិតខំធ្វើឲ្យវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មបច្ចេកទេសវិទ្យាសាស្ត្រនិងវិស័យដទៃទៀតមានការរីកចម្រើនយ៉ាងសម្បើមដោយឥតឈប់ឈរនៅក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លាបំផុតនៃព្រះរាជពិធីបុណ្យជាប្រវត្តិសាស្ត្រនៃការយាងឡើងគ្រងរាជសម្បត្តិគម្រប់ខួប6ឆ្នាំរបស់ព្រះករុណាជាអម្ចាស់ជីវិតដំបូងព្រះបាទសម្តេចព្រះបរមនាថព្រះចៅក្រុងកម្ពុជាធិបតីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងពោពេញទៅដោយសេចក្តីសោមនស្សរីករាយអធិកអធមនាឆ្នាំនេះព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាទាំងមូលសូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលព្រះបរមសុខគ្រប់ប្រការថ្វាយព្រះករុណាជាអម្ចាស់ជីវិតដំបូងនឹងសូមសម្ដែងនូវសេចក្តីកតញ្ញូតាធម៌ជាអនេកបកាថ្វាយចំពោះព្រះមហាករុណាធិគុណដ៏ធ្ងន់ដែលព្រះអង្គបានលះបង់ទាំងព្រះកាយពលព្រះបញ្ញាញាណនិងព្រះរាជទ្រព្យដ៏ឧត្តុង្គឧត្តមបំផុតដើម្បីប្រោសប្រជាទានជាព្រះជុពធម្មក្នុងវិស័យអប់រំសិក្សាធិការកសិកម្មវប្បធម៌សាសនាការអភិវឌ្ឍគ្រប់ផ្នែកនៅទីជនបទព្រមទាំងមានព្រះរាជហឫទ័យសន្តោសប្រោសប្រណីដល់ជីវភាពប្រជារាស្ត្រទីទ័លក្រនិងព្រះរាជកិច្ចក្នុងផ្នែកទំនាក់ទំនងអន្តរជាតិជាដើមដើម្បីបបផែននៃភាពចម្រើនកំកានរបស់ជាតិមាតុភូមិនិងព្រះអង្គគង់នៅជាម្លប់ដ៏ត្រជាក់ត្រជុំក្នុងសេចក្តីសុខសន្តិភាពដ៏ពេញបរិបូរណ៍សម្រាប់កូនចៅបានជ្រកកោនក្នុងភាពកក់ក្តៅនាពេលកន្លងមកដើម្បីឆ្លើយតបទៅនឹងព្រះមហាករុណាធិគុណដែលមិនអាចកាត់ថ្លៃបានរបស់ព្រះអង្គព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាជាកូនចៅសូមប្រាជ្ញារួមសាមគ្គីឯកភាពគ្នាជាធ្លុងមួយក្នុងការខិតខំពុះពៀរនៅរាល់កាលបាក់គ្រប់បែបយ៉ាងហើយខិតខំបង្កើនស្មារតីយកចិត្តទុកដាក់លើការអនុវត្តគ្រប់ភារកិច្ចតាមមុខជំនាញរៀងៗខ្លួនឲ្យបានសម្រេចលទ្ធផលយ៉ាងល្អប្រសើរគ្រប់ដង្ហែតាមព្រះតម្រេះដឹកនាំដ៏ឈ្លាសវៃនិងប្រកបដោយព្រះគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់នៃព្រះករុណាជាអម្ចាស់ជីវិតដំបូងជាទីសក្ការៈដើម្បីព្រះរាជាណាចក្រកម្ពុជាមានវឌ្ឍនភាពលើគ្រប់ផ្នែកគ្រប់វិស័យប្រកបដោយកិត្តិយសកិត្យានុភាពដ៏រុងរឿងស្កាំងស្កានបានភ្ជាប់វិស័យទៅនឹងសម័យមហានគរនិងសម័យសង្គមរាស្ត្រនិយមដ៏ស្កាំងស្កានរុងរឿងព្រមជាមួយនេះសូមសម្ដែងនូវមនោសញ្ចេតនាស្វាមីភក្តិនិងរីករាយចូលរួមអបអរសាទរយ៉ាងឃ្លាឆ្លាតបំផុតក្នុងព្រះរាជពិធីបុណ្យដ៏មហាវិសេសវិសាលពោពេញដោយជ័យមង្គលនេះនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះដេជះបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានិកខ្មែរនិងវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានរទ្ធិបារមីទេវតាថេរសាព្រះមហាស្វេតិឆ័ត្រទេវតាថេរសាព្រះរាជាណាចក្រកម្ពុជានិងព្រះអិនប្រពន្ធជាដើមសូមជួយអភិបាលក្រុងរក្សានិងប្រោះព្រំនៅទឹកអមរិតប្រសិទ្ធិពរជ័យដល់បវរមហាប្រសារថ្វាយព្រះករណាជាអម្ចាស់ជីវលត្បូងសូមព្រះអង្គមានព្រះសុខភាពដ៏ល្អបរិបូរណ៍ចាក់ផុតពីព្រះរោគាទាំងឡាយមានប្រកាយពលមមួនព្រះបញ្ញាញាណគឺថ្លានិងមានប្រជជនយឺនយូរជាងរយព្រះវស្សាដើម្បីព្រះអង្គបានគង់ប្រថាប់សោយសុខក្នុងព្រះបរមសិរីរាជសម្បត្តិដែលជាមហាមលប់ដ៏ត្រជាក់សេមខ្សានសម្រាប់សន្តិភាពនិងភាពសុខដុមរមនាដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅ។